Krom bà tiên ở rộp nhàng chả bàn chùi ưu kran chùm mùi nâng chùm nối tăng dù thiê nâng chùm nối à vô tiệt phong. Cô ấy đang thấy nếu bây giờ Luke Zelensky tổ tui ở đạn đồng bọn có mình cả họ hai lời từ đây Ukraine Rusi trở bàn rì khá thà bằng to nó không có việc phá hai việc phá từ lờ ở với đại kia sổ thà cứ chỉ tí tăng này pro liên dân họ đòi Zelensky thua sức lấy đi khá thà viên chùm nuôn rô ca chùm nuôn bằng bây cọm trở bàn kia rì khá một pháp lục thà chùm nuôn nút bằng việc phá một căn Vinicius អាចារ្យសារ៉ាមិនអាចតេតងជាពួកការអាហានីទេរុស្ស៊ីក៏បដិសេធថារុស្ស៊ីមិនធ្វើឡើយនៅក្នុងការវាប្រហារនៅក្នុងតំបន់ប្រជាជនស៊ីវ៉ារុណូទីក្រុងពីរបីនិងមូលដ្ឋានដែននៃការអ៊ុយក្រែនគឺនៅតែបន្តនៅក្នុងការរងការទម្លាក់គ្រាប់បែកក៏បាញ់បន្ថែមទៀតជាមួយនឹងមីស៊ីប៉ាឡេស្ទិកចាប់តាំងពីរុស្ស៊ីលុកលុយអ៊ុយក្រែនវិនីស៊ីគឺស្ថិតនៅតំបន់ភាគខាងលិចនៃអ៊ុយក្រែនកណ្ដាលវាឆ្ងាយពីរុស្ស៊ីន
ក៏ប៉ុន្តែឥឡូវនេះលោកពូទីនបាននិយាយថាលោកគ្មានចម្ងល់ចំពោះក្រុមទាហានរបស់លោកឡើយហើយផែនការនឹងត្រូវបានអនុវត្តយ៉ាងពេញលេញដល់គោលដៅដោយជឿទុកចិត្តលើពួកគេ សេឡែនស្គីនៅតែទទូចនៅពេលនេះដដែលក្រុមប្រទេសលោកខាងលិចអនុវត្តនៅតំបន់គ្មានការហោះហើរមកកាន់អ៊ុយក្រែនដើម្បីបង្ការការវាយប្រហាររុស្ស៊ីទៀតការដែលអនុវត្តនៅតំបន់គ្មានការហោះហើរគឺមានន័យថាក្រុមប្រទេសណាតូគឺអាចនឹងបាញ់នៅយន្តហោះរបស់រុស្ស៊ីដែលហោះលើអ៊ុយក្រែននោះតែម្ដងលោកសេឡែនស្គីបាននិយាយថាយើងសូមរំលឹកជារៀងរាល់ថ្ងៃបិទទេអាកាសមកលើអ៊ុយក្រែនទៅដើម្បីបិទកុំឲ្យមានមីស៊ីលរបស់រុស្ស៊ីហោះចូលដើ
nhận hoa giang hỏi nè đại dương ai cà phê khu nội tế nô miền rừng đất tài mối cốt đặc nhom ai sản đặt than ban cứ thả nè trong ở nhom sạp đòi dự dự tàu men đại rì tế protein tập đại Vladimir Putin cứ ban bờ miền thả còn Moscow nằm bị chán nè bà dân miền sài gòn thay cà phê chun tị bay được nong cà bật đại nà cà rô bảo Ukraine pro vi chỉ cam phê ở rệp chỉ khăng protein lục khăng lách có đôi chia crom NATO ban thuê cà bỏ sai từ căn Ukraine có vận tải cũng đất giang nà tiết cứ cầm phong thật được nong cà bị chán nè nâng tam đan nơi lại nơi bên này ពីនិតស្ថានភាពអ៊ុយក្រែនសហរដ្ឋអាមេរិកយល់ព្រមនៅក្នុងការបញ្ជូននៅប្រព័ន្ធការពារមីស៊ីលបន្ថែមទៀតទៅឲ្យតៃវ៉ាន់ប៉ុន្មានថ្ងៃមុនតៃវ៉ាន់បានប្រកាសថាខ្លួនគឺមានគម្រោងនៅក្នុងការអភិវឌ្ឍនៅមីស៊ីលឲ្យច្រើនជាងនេះពីដងគឺប្រមាណជា 500 ដោយចង់ពេលនៅមានការគម្រាមកំហែងនៃសកម្មភាពយោធាពីសំណាក់ប្រទេសចិននៅក្នុងកិច្ចអភិវឌ្ឍថ្មីៗនេះ គឺបញ្ជាការប្រព័ន្ធជើងទឹកនឹងជើងអាកាសសហរដ្ឋអាមេរិកដែលជាក្រុមប៊ូអ៊ីងយ៉ានៃក្របខណ្ឌការពារជាតិបានឆ្លាតទៅលេខានៅក្នុងការផ្គត់ផ្គង់នៅប្រព័ន្ធការពារឆ្នេរដែលគេស្គាល់ថាហាភូនមកកាន់តៃវ៉ាន់មន្ទីរពងទកូនបានចេញនៅសេចក្តីប្រកាសព័ត៌មានយ៉ាងដូចនេះនៅថ្ងៃទី2មីនានឹងត្រូវបានរាយការណ៍បន្តដោយសារព័ត៌មានឥណ្ឌាយូរ៉ាស៊ៀនថៃមកកិច្ចសន្យាដែលត្រូវបានប្រគល់ជូននៅថ្ងៃនោះ គឺនៅពេលដែលប្រតិភូសហរដ្ឋអាមេរិកកំពុងម្នាក់បានមកដល់តៃវ៉ាន់នៅក្នុងកិច្ចពិភាក្សាកិច្ចសហប្រតិបត្តិការយោធានៅក្នុងការប្រជុំការគម្រាមកំហែងនៃសកម្មភាពយុទ្ធសាស្ត្រយោធាចិនកាន់តែខ្លាំងឡើងទៅកាន់ដែនដីតៃវ៉ាន់ចិនបានថ្កោលទោសចំពោះរាល់គ្រប់សកម្មភាពទាំងអស់ដែលដែនកោះស្វ័យភាពមួយនេះដែលធ្វើឡើងជាមួយនឹងភាគីទី3ជាការជ្រៀតជ្រែកនៃកិច្ចការផ្ទៃខាងក្នុងនិងការបំពេញនៅគោលនយោបាយចិនតែមួយការពីខែម
nâng rây thị ơn chấm bố ca đài bác cơ công nở vụt mục ỏi Tài Văn. Với thế nà ca chất tăng to bạch hăng vinh này cồng hôn tàng phí ni cư ca lụa mùi rơi liền đô la này ở vụt này ngay tì phạm phí công phẻ. Đài nè nông phía này cổ xuông ca phí chia chân vàng vườn binh bàn này dây thà thuê nhà đôi chân này cư dây ca bóng phái này xong tờ sốc rộ bà chân. Thế xong dây buôn rơi ca sắp phạm bay liền đô la chứa mùi nâng cồng hôn bù ing cư dây ca nâng phát đo lòi nâng ông cập hiệp. Này cả bà tê, rưu gọi diên này hai phương trong đồn mươi rồi. Mà phải bám này bà bọn ra đà có đôi chiều ô bà có bằng đọc bằng đàn đi bình dung tới tám. Cả xuống cả bì chia ra rõ đàm bệnh bàn lực lạng. Nẹ cho kênh sản giá này cả bì chết có nâng. Bằng chanh nữ diên bánh bà bọn. Cả bì chân này hà phương nữ khôn trong đồn mươi đại đạn này tì tăng chanh bì ra rõ đàm bệnh phong đáy. Cứ nơi sau Dakota, Wisconsin, Pennsylvania,
Missouri nâng krong New York ca cho cha ông phi rừng ra vụt này hai phút ní nơi tạp bản tòa nơi krong bên ní hai nơi ca phi chân năm bốn hai với chá ca xa rõ đàm rích bàm bà ca tha mê đừng nòm dô thía cư tổ tui chấm phô cách áp hì vọt này bà bọn ca phía chân này mì xíl xâm rạp Tài Văn nơi krong tùm hôn cách xoan giá phi rôi mà phay liên đô lá đài chạy cho anh vọt nơi khai cả nhà ní bì dương tới tám áo vật ca dô thía xa rõ đàm rích buồn trước bà sẵn được nông cáp đoàn chùn, nơi cả quan trọng này vì sợ cảm vì xí lửa ở Tài Văn tiệt, đòi mừng trầy chỉ trả vì kháng bà bọn cả vì chuyên tắc nâng chương ở cả xa rõ đàm rịch. Bạn lực là nơi bình chí cá Maryland, xa rõ đàm rịch bàm bà cả nơi chẳng bị bỏ mập hay thạc luôn kể ai nâng lụa nơi bà bọn vì xí bà chăng nâng cáp bà. Chúng tôi mở rối cường, tới cảm Tài Văn chưa cần chọc đài ru miên cho mỗi nâng buôn rối nơi mì xí là hai phun phí, buôn ở thì em, phải sợ buôn ớ, hai phun phí bần đô bần đá mùi rối diên, nâng mập hay bàm diên dân ra đà nông đầm lái bì bọn bày rối chất sập liên đô la. Còn đại nạc cả hai nâng chương tức giả rốt ảm rích cư miền nơ bây bà phết nơi mì xin hạ phùn hay Tài Văn nâng miền buôn và rời dòng nơi bà phết mối nì. Đại ca mà đó thamay vì anh nâng bóng pinh nơi bê chạp chạp nâng rõ hốt rủi rõ đào khai thông trang bì bóng bà phê bàm bầy. Hai phùn cư trời bàn kệ đăng thá cư chưa mì xin đó tùm nớp nâng lọ bóng phốt nơi krom cầm lưng thông giả rốt ảm rích. Hai bà dương tự tam Tài Văn như bà nơi đăng thá khách bồng priêng nơi khổng cả đại sản đi nệ chứng đinh rồi bà xã rốt ảm rích nơi Tài Văn khổng cả rẽ xa nơi vì sợ cam chú chú mì xin hạ phùn nì cư rõ hốt đó trong trang bì bóng bà phê bàm. Bà dương tự tam cổ xuống cà phê chi Trap tam computer đã bằng hai nhóm pi cầm rớt nơi mì xì bởi chăng nâng cấp bao nì vía vía chăm bạch bánh nà được nông ca bởi chăng nâng sẽ trở ban đau từ 20 phía rồi hay dàn à các đói cơ đấy. Rịch bình đất chân nơi vì sử dụng cam dô thiê nâng vì chia sẻ cứ trở ban kê lược lãng tha phụng toàn nơi miên sử dụng phép nơi lai nì tì hà phun trở ban kê đăng tha vía ách băng bởi chăng nâng nì vía hay có đôi chia chia ca rịch chân á ca pia chân ê tầm đó vía banh chanh pi đây từ á kẻ tiết tiếp bàn phong đài vì ai băng được nông địa trong ngày chất sắp ra má hay miền diên ra đá nâng cả quam trơ bàn tay em tiền đi dương đi dây ông pi hà phun block pi prophet OGM bài sản buồn ở buồn tại dòng rạp hà phun block pi mì xin vinh cư trở bàn thật được nông bà lợi tạc cam chạp ít năm pi phòn phây môi mốc hay việc cư chia mì xin đài kênh dây thả bàn tộc bạch ca bàn tèng trường tật nâng trường cốp hay bán cốp nơi là cả sự thiết tình ở bia có trời xã xong dù một pra ca phía chân này phòng đáy vì xin hà phun chiêng bày rồi cứ giá rõ đầm rích bán lụa mừng ai xa thiệt nạ rõ chân nơi rư Tài Văn đi hay ai giá rõ đầm rích có bán lụa bia chứ môi nâng F16 3A 3B đó còn nửa viết Tài Văn thiệt phòng nơi khốn nông dùng đồ chìa muối nâng bà tập phút xong được sốc xa rốt ảm rích lúc xảy ra em vẫn nơi khốn nông bà tập ca nìa bên nít bàn dây thác cư Tài Văn cầm phong bà chôm nâng ca bà chênh đại của cao xâm qua nơi con cầm láng đã đạt đòi Ukraine nơi rẻ bê phần mạng xa bà đá nì mừng ca lục lùi Ukraine trong mưu sưu nâng trong bê cám bàn chênh lịch khách đỡ ruông khốn nìa ông phí côn dù bài muối đàn nơi dây thác Tài Văn cư chìa phần này muối đàn mạng ạch bà chênh bị đàn khó rộng bọc luôn đại vì sở điên khốn nìa tình năng ở vầy đại bà thị nê thập đầy Putin bà nơi dây thác Ukraine cư chìa đàn đầy muối đàn mạng ạch bà đạch nơi bà vọt tà xa và bà thòa chênh bị dạ phí dù viết bà nơi tê Lúc này sắp chỉ tìm mệt rãnh nơi thằng ngày chán tì bàm bì mì niên bàn chiến châu đó thằng ngày tì đập bí nơi sông kriêm nơi Ukraine. Khả nạ đã còn tốp Ukraine còn bộ bật tò su tụp tù nâng ca tùm lẹ cọp bách nâng ca bành cọp mì xíl rồi bọc còn tốp Rusi cả sát America mùa Wall Street Journal. Bàn ỏi đăng nơi thằng ngày ạ tất tì bàm mùi mì niên mà xâm mênh tha ở Rusi bàn bà tọp xì chnua xì rì đài miên chùm niên vi chmọ nơi tàm tì bà chùm chún nâng nơi khả nông krong ở chui cho bang chiều mùi tọp thăm ai trường Rusi nếu Ukraine. Tại bộ đời mình đi bằng trời bàn ở Rusi bình chế ở rưu bạc đầy xa tì. Vì khẳng Ukraine ở rốt một trời cổ xuống cả bà rốt tế bàn bình chế nơi thường ngay ở tất tì bà mùi mì nha thá. Miền dư tử chôn sma chất bà rốt tế chất bì mờ nẹ còm bông cho rùm chui cho bang chiều mùi còn tọp Ukraine. Tại nẹ chùm niên ở bà tế Rusi lục Cyril Klogen bàn dô khơn thà dư tử chôn sma chất bà rốt tế tiền ní à chọt chì bàn hà đòl còn tọp Ukraine. Dình sạp cả phần dô rô bò lục Cyril L'armée ukrainienne est au combat depuis une dizaine de jours maintenant. Donc ce sont des gens qui sont déjà aguerris.
Tăng bị chiến đọc ngày một hai đại con tộc Ukraine bán bởi dụt tỏ tốt lần con tộc Rossi. Được chứ này, bộ kế sọt sân chỉ cùng làng rừng muam nâng miễn bắt bị sọt con tộc. Bộ kế miễn bóng bẹ nơi bộ phòng hà vốt, miễn bóng bẹ nơi bộ phòng tùm nẹ tầm nông, hai bộ kế còn miễn bóng bẹ nơi bộ phòng bánh chìa cả trầm trấu đài. Tại cả đã bình chốt cổng một nút đại miễn bắt bị sọt con tộc. Mình bán từ thuốc cả mình đồ bán đá dụ thịa, nâng cả đã bình chốt cổng chôn bò rợt tế. Từ nông bộ phòng con tộc Ukraine đã công phong thất không sống kriêm bình dùng hơn bên này, cứ bản sâu miễn và sự tập hiệp to đại sọ. Mùi vinh tiết, cổng chôn bò rợt tế tiếng này, từ chỗ rùm chụp băng cho mùi con tộc Ukraine nâng nông tức đại Ukraine. Miễn cả lực lãng tha bì chùm nuôn bì mơ nẹ cư tràn xâm báo nà. Ta cổng chôn bò rợt tế tiếng ổ nâng trâu riêp chom phán ca giang mạch. Nâng rụng biệp nà, ta bộ kê miễn à vốt rư tê, ta bộ kê miễn cổ mần trái vô thiê ôm chư mùi rư ọt, nâng thà ta bộ kê miễn mộng bẹ nà mật chô bai tùm nẹ tùm nông đai rư tê. Xong rạp khá nhóm, tàng ổn ní sọt dương dịp bánh hà đài gồm bông chào đà làng. Bọn tòa mộng tiết, viên nâng miễn bộ chơi sạc, đủ chứ nè nâng bọn màn xa bà ra khám mục, Putin rư cổ mộng đòm sân này rợp bỏ Putin nâng liết tỏa đàng bộ chơi sạc b đang bằng hành một vụ lời sắc tiếng này tạm quản cho Turtu Rossi. Đó là chẳng tới, Putin rưu cổ một đồng sân này bỏ Putin nâng này dạy thà ổ lúc hình thế, dưỡng bàn prap ổ lúc rồi hơi bị vọt tầm miên tỷ hiên xì chung một bỏ rợt tế nơi Ukraine. Còn tộc Ukraine tổ tuôn bàn ca công trô bị con tộc bỏ rợt tế là nâng lạc. Bất chí ổ chán á, đại miên một nút bàn bằng hành vì cả bắt đại nhà chất nâng tiêm khuôn cho ruộng cả bị Ukraine. Tại tạm vật tư, cổng dứt được chôn bỏ rợt tế mạng chất đằng nút nâng vừa ai rùm khán đỏ bộ rọt Ukraine tổ vinh tế. Chỉ thầm mây đoán tiết, nhóm mưu tớ đôi chìa bị bạ xâm rạp cổng dứt được chôn bỏ rợt tế tổ chô ruộng rồi dứt chìa mùi con tộc Ukraine đại công bông chấp băng. Cô nát tại bộ kế trâu thua cả vực vươn chìa môn sân. Ủa thì hò vực vươn ở bài kháng cát Ukraine, trâu vực vươn chìa tràn thạp bạc đá, trâu bình chôn áo bộ kế nâu bên trái dù thiê nâng đạ tới nông cọp khăn mùi trăm trâu. Tế cứ chìa rường xa mộc xa mánh, nâng công bông cháu chìa bài nhà hạ. รัฐมนตรีการต่างประเทศจีนดามินอัตโปกุลวังยีบามิมโปรซาในทั้งไงที่ปรามปีบินาธาปัญหาไต้หวันคือวิมีนเพียบจมุลธานข้อคณิตแต่มาดองปีสถานเพียบในออยไกรน์ได้เวียกือเชื่อเรื่องราวเต็กน้องโรเวียงประเทศปีการในเยียงโดยชนะคือในขนมเปย์เดลูกปอนในการสังเคราะห์ปรามิญในกรงเปกังลูกวังยีบานในเยียธา เบี้ยคือจะสั่งดาปีบัตรสัญจรยื่นกรุบเตกันอัธปไตยเพียบในอุยไกรน์ก็ปัญไตสมรมเล็กมกวิ่งในการกรุบอัธปไตยเพียบประบอชันมกเลิกการในไต้หวันพองลูกมาในยัยท้าเพื่อกี้จะแสดงในสหรัฐอเมริกาคือจะเนี่ยจมรุ่งเอาไต้หวันทั่วดำน้าตรวจเพียบกรุธนะไอเบี้ยคือจะเลิกต่อพอลได้นั่งปีบะสมานดอลสำหรับสหรัฐอเมริกาโก้ได้ระบบปุ่งเก้คือปลาปลา ไต้หวันในขนงการบงการการเรียกลางจันลูกบ้านเมียนประชาอย่างโดยเฉพาะย้อนตามสกเรดีการระบบสอดชนะมอร์นิ่งโพสต์บ้านไอ้ดังแท้ลูกบ้านบ้านในเย่อมปีปัญหาในการเมียนลางในจังหวัดสมุทรไต้หวันเวียกิจเลตพอลในขณะปะเชื่อเลื่อนประชิดทวีตไต้ในขนงการตัดตัวสกอตคนในโยบายจันแต่มวยรัฐมนตรีการบริเตกับบ้านเมียนประชาในการสารรัฐอเมริกจมพัวไว้ในโลกไฮแท้คือจะการบงการในนาโตในอาเซียนแปซิฟิก คือตุ่มน้องเชียนในเยี่ยมปีควาตมาดองไฮลูกบ้านในเยี่ยประชาในการเรียบจอมเวียนในขนมดับบอนมวยนี่ลูกวางยีบ้านในเยี่ยท้าสารรัฐอเมริกกำปองแต่เลี้ยงในระบายภูมิศาสตร์ในโยบายจมวยนังกรมปีแซมวยคือควาดก็โดยเชียกรมพนักปรามนังยุติศาสตร์อันโดปาซิฟิกลูกบ้านเมียนประชาติดท้านี่คือเชียการบังคับปัญหานังอัศเทอร์เพียบในขนมดับบอนนี่ ลูกวังยีบ้านเจ้าประกันในขนมบราเจในขนมคาร์มปังตุกในกิจสัญญาได้มาสวัสดิ์ไฟเงโรกาประชุมอยู่มวยหนึ่งชั้นนังกาควอมโตรไอเกเรียเพียบไต้หวันลูกบ้านเมียนประชาติดท้ากิจสัญญาได้บ้านทั่วโลกได้สารรัฐอเมริกคือในแต่เมียนก็ปัญไตให้เวียดเมียนบ้านอันวอดเอาไว้หนุ่มเตสารรัฐอเมริกในแต่อันวอดเนอร์เจ็ดกลุ่มนัด พอบุกโซนประชังหนึ่งจันให้บงกอให้บุกจันดับเบิลเชียสโนในปัญหาปุ่กเกย์ขมิ้นต่ำนู้ขอตรายลายลูกวางยี้กบาลในเยธาสารรัฐอเมริกกู้ตัดสไฟดอกในกิจสารประดับบัตรแก่ตัววิ่งตัวโมกในสันเทสาวิชมิ้นสันเทวิธีจมวยหนึ่งจันรัฐมนตรีการประเทศนี้กบาลในเยพังได้ท่าเช่นหนึ่งมีชั้นแต่ในขนงการดาวตัวเชียอันตรกระไรในอาบิบัตอุยไกรน์จมวยนั้นสะกุมอันตรายเชียให้หนึ่งบรรจุในจมหน่วย ความตัวเพียบอาสอนตึกการประชีพเชียร์เออรอบแข่งการลูกบอลในเยธาสถานเพียบวิสมอกสมัยนะให้ทางกรงเปกังบานทัวร์สกเรย์สำหรับเช็ดดอไอเกรียดดอยลูกท่าเพียบสิ่งสังเกตคือวิจารณ์บ้านชี้เชียงการได้ยกไพร่ได้จั่นในลืมเพลิง
លោកវ៉ាងយីបាននិយាយថាចិនស្វាគមន៍នៅជំនួយប្រវាងអ៊ុយក្រែននិងរុស្ស៊ីហើយមានគោលបំណងនៅក្នុងការដើរតួជាអន្តរការីលោកក៏បាននិយាយថាសង្គមការកបាក្រហមចិននិងបញ្ជូនជំនួយទៅកាន់អ៊ុយក្រែនសន្តរកថារបស់លោកគឺមកក្រោយមេដងពិភពលោកបានធ្វើការតាមដានយ៉ាងយកចិត្តទុកដាក់នៅអំពើឈ្លានពានរបស់រុស្ស៊ីទៅកាន់អ៊ុយក្រែនហើយក៏បង្កើនសម្ពាធដាក់ចិននៅក្នុងការដែលឲ្យចិនប្រើប្រាស់នៅអានុភាពរបស់ពួកគេជាមួយនឹងក្រុមម
កងទ័ពរុស្ស៊ីបានប្រកាសនៅថ្ងៃច័ន្ទនេះពីការអនុវត្តបទឈប់បាញ់ដើម្បីបើកច្រកផ្លូវមនុស្សធម៌និងការជម្លៀសប្រជាជនស៊ីវិលចេញពីទីក្រុងដែលកំពុងរងការវាយប្រហាររបស់រុស្ស៊ីប៉ុន្តែអព្ភនិយមរដ្ឋមន្ត្រីអ៊ុយក្រែនបានបដិសេធមិនទទួលយកច្រកផ្លូវមនុស្សធម៌របស់រុស្ស៊ីដែលមានគោលដៅបង្វែរជម្លៀសប្រជាជនអ៊ុយក្រែនចូលទៅក្នុងទឹកដីរុស្ស៊ីនិងបេឡារុសដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីជាប
กระทรวงการเปียจิตรุสีบานประกาศในทางไงจันนิธากองตบรุสีหนึ่งอนุวัตบัตชุบบันให้หนึ่งบ้าจุดพลเมืองนุสทว่าสำหรับจุ่มเลียประชิดชนซีวิลได้กำปองแต่ในจบแกงในตามติกรงได้เจ็บแตงซิบวิประหารบอกกองตบรุสีบัตตามกระทรวงการเปียจิตรุสี มอสโกกับบานยุโรปพร้อมเอาบ้าจุดพลเมืองนุสทว่าได้มอบเป็นการต่อตู้สมทวลปีประเทศเนเธอร์แลนด์โลกเอมานูเอลมาครองนักนุ่งอมลองกับสันติเนียตามตุรกีจมวยหนึ่งประเทศเนเธอร์แลนด์ลงปุตินการไปยุบทั้งให้อาทิตย์มาสมัยตีกรงเกี่ยวฆ่าเกี่ยวตีกรงซูมีได้กำปองแต่ล้อมปอดได้กองตุรกีหายหนึ่งตีกรงกำปองภายมาริโอโปลได้เตรียมพลังทิศตัวมได้ซาแต่ครบมิสซิลระบอบกองตุรกีนุก คือสถานการณ์ภายในการจมเลียบบรรทอนได้สนาลังได้เพื่อกี้รูซีการปิดเงียบติดดำเนินการจมเลียบประชิดจนซีเวลเจนปีตีกรงกำปองภายมาริโอโปลคือเตรออาคารตัววิ่งบรรทอนปีกองทัพรูซีรุมลบบัตรฉุบบันจิจารดองตากองทัพรูซีหนึ่งรุมลบบัตรฉุบบันโดยเลือกมุนมุนในเปรเกมันต้อนเคยจะบ้าจมฮอร์บารูซีเพื่อกี้อุยแกรนตามระยะอุปนิยรมันเตยอุยแกรนบันปะเดซัดในทั้งไงจันนี้ มันตัวยกเฉพาะเพลิงมุสทว่าระบารุสีได้มีดักแหลกคันบรรจุนเจนประชิดจนซีเวลอิหร่านแต่การตึกได้รุสีบัดตามแผนที่ได้ปิดเฉพาะเพลิงมุสทว่าได้ทิพย์เนี่ยเงียบปอนเมโรซีเอไออาร์จบสายในทั้งไงจันนี้ประชิดจนซีเวลได้จ้องจะเจนปีตีกรงคิวคือไตรทั่วดำนาแต่การปฏิเบลารุสสมปอนน้ำมันระบารุสีมุ่นหนึ่งไตรยุนฮอร์รุสีหมกดักยกเตยประเทศรุสี ประชิดจนในตีกรงคาคิวได้จีตีกรงท่อมตีปีระบอบอิหร่านคือไตรบรรจุนตึกการตึกได้รัสเซียจำนายไอเชโรพลอยนุสทว่าปีตีกรงกำปองภายมาริโอโปลหนึ่งไตรต่อชอบตึกห่างตึกได้รัสเซียพ้องหายหนึ่งตึกห่างตีกรงเซมเซนที่ระบอบอิหร่านด้านนู้นมันต้อนรองการวิประหารทุนงอปีสำนักกองทัพรัสเซีย ดับไปทั้งไงมักหายเด็กกองต่อรัสเซียทว่าสังเครียมเชลินเปลี่ยนตึกได้อุกเรนรัฐบาลอุกเรนบันจอดประกันรัสเซียทางกองปงตายประพฤติอุกกตกรรมสังเครียมอย่างทุนงอและบันบ้านมีซีลครอบพลังสำดาวสลาเรียนมันตีเป็ดหายหนึ่งหลุมเนื้อท่านระบบประชิดชนซีวิลตามองค์การสหประชาชาติในครัวยาเปลี่ยนเชียงดับทั้งไงหมดนี้สังเครียมอุกเรนบันบังคับเอาประชิดชนเชียงมวยเลียนพรำแสนเนี่ยรถเพียคล้วนเจนปีอุกเรนสำดาวประเทศรับเพียคังไล่อุกเรน ลูกในสตาร์ทจีทีเมตรัยในทั้งไงจันตีพรำปีมีเนียนบานเชียนโจดอทั้งไงตีดับปีในสังเครียมในอุยแกรนขณะได้กองตัวอุยแกรนกำปองบรรทอต่อสู้ตุบตุลนังแกตุ่มเละกรอบใบหนังกาบานกรอบมีซิลระบอบกองตัวบรูซีกับสายอเมริกชมัวร์สเตจอนอลบานอ่อยดังในทั้งไงอัตติพรำมุยมีเนียมัสซัลเมนแทรอรุซีบานปลาตอบซีชนูเซรีได้เมียนจุ่มเนียนเวียชมอเนตามตีประชุมชุน หนึ่งในขนมกรงเอาช่วยชบางเฉมวยตอบทมาเชิงรัสเซียเนื้ออุยแกรนแต่ปอดมีนี่เหมือนเตอร์บานรัสเซียเป็นเชียรหรือปะในซาตีปีคังอุยแกรนรอดมันตรีกระซ่วงกาบรติบานเป็นเชียในทั้งไงอัตติปรำมุ้ยมีเนื้อแท้เมียนยุติจุนสมัจจบรติเจ็ดปีเมินเนี่ยกำปองโจรวมช่วยชบางเฉมวยกองตอบอุยแกรนแต่เนี่ยจำเนียงประเทศรัสเซียลูกซีริลคลอเกนบานยุลคืนท่าอายุติจุน L'armée ukrainienne est au combat depuis une dizaine de jours maintenant. Donc, ce sont des gens qui sont déjà aguerris. ตั้งปีเจียงนับไงบอกให้ได้กองตอบอุยแกรนบานประยุทธ์ต่อตุลหนึ่งกองตอบรัสเซียโดยเฉพาะพวกเกสสังเกตกำลังเรื่องม้วนหนึ่งเมียนบัตรบิสาวกองตัวพวกเกสเมียนมองเปะในประปวนอาวุธเมียนมองเปะในประปวนตุ่มเนตตำนงให้พวกเกสก็เมียนมองเปะในประปวนบัญชีการตรมเต้าได้แต่การดับบรรจุกรมมนุษย์ได้เมียนบัตรบิสาวกองตัวมันบานตะทูลการมันโดนบรรดาโยเทียหนึ่งการดับบรรจุกรมจุนบอร์เต้ ตึกขนมประปวนกองต่ออุยแกรนได้กำปองทัดของสงเครียมเป็นยมพังเป็นนี่คือมันเซลเมียนประเสริฐเพียบต่อเลยสักมุ้ยวิ่งเตี้ยกรมจุนบอร์เต้แต่งนี้แต่โจรวมบางจมวยกองต่ออุยแกรนในขนมตึกได้อุยแกรนเมียนการเลือกล้างทาปีจำนวนปีเมินเนี่ยคือจราสมบัติน่ะแต่กรมจุนบอร์เต้แต่งอ่อนนึ่งเตาริบจอมแผ่นกายยังใหม่ นั่งรูปแบบหนาแต่พวกเกมเมียนอาวุธหรือเตแต่พวกเกมเมียนกรมบรรทัยโยธีออมจมุ่ยหรืออดหนึ่งท่าแต่พวกเกมเมียนหม่อมแปะนั่งมาโชว์ใบตุ่มเนี่ยตุ่มนองได้หรือเตสำหรับขย่มแต่อ่อนนิสสดซึ่งจะปัญหาได้กับปุ้งเจ้าลางบรรทัดหมกเตี้ยเวียนหนึ่งเมียนปุ่ยเฉลยสักโดยฉะนั้นในบทมันซาปราคมุก
Putin ឬក្រុមឧត្តមសេនីយ៍របស់ពូទីននឹងលាតត្រដាងពួកឆ្លើយសឹកប្រចាំប្រទេសដឹកបង្ហាញមកពួកឆ្លើយសឹកទាំងនេះតាមកញ្ចក់ទូរទស្សន៍រុស្ស៊ីដល់អញ្ចឹងទៅពូទីនឬក្រុមឧត្តមសេនីយ៍របស់ពូទីននឹងនិយាយថាអស់លោកឃើញទេយើងបានប្រាប់អស់លោករួចហើយពីវត្តមានទាហានស៊ីឈ្មោះបរទេសនៅអ៊ុយក្រែនកងទ័ពអ៊ុយក្រែនទទួលបានការគ្រប់គ្រងពីកងទ័ពបរទេសឡើងហ្នឹងឡា ពិតជាអស្ចារ្យណាស់ដែលមាននូវបានបង្ហាញពីការបដិញ្ញាចិត្តនិងត្រៀមខ្លួនចូលរួមការពារអ៊ុយក្រែនតែតាមពិតទៅក្រុមយុទ្ធជនបរទេសស្ម័គ្រចិត្តទាំងនោះនឹងធ្វើឲ្យរំខានដល់ពលរដ្ឋអ៊ុយក្រែនទៅវិញទេជាថ្មីម្ដងទៀតខ្ញុំមើលទៅដូចជាពិបាកសម្រាប់ក្រុមយុទ្ធជនបរទេសទៅចូលរួមប្រយុទ្ធជាមួយកងទ័ពអ៊ុយក្រែនដែលកំពុងច្បាំងគួរណាស់តែពួកគេត្រូវធ្វើការវឹកវឿនជាមុនសិនឧទាហរណ៍វឹកវឿននៅប៉ៃខា
Ukraine. Leur fournir des officiers, un encadrement, non, c'est une véritable gageure et qui va être à double tranchant encore une fois. Còn tổ bưu sĩ ban bảo cách nơi ngay chàng này vì cả anh đồng hoạt bắt chụp bánh đảm bày bạc trọ phần mưu thó nâng cả chùm liếc bảo chí chuẩn sĩ vớt chanh bì tì krong đài còn bốn rộng cả vì bảo hát ở bảo sĩ. Bọn tài ở bản này dựa ra một trái ôi kán, bàn bắt đầy sát mình tự tù dọc trọ phần mưu thó ở bảo sĩ đài miên cô đài bóng vai chùm liếc bảo chí chuẩn ôi kán chô tực nông tực đầy rù sĩ nâng Belarus đài chi xâm phôn nằm mất ở bảo sĩ. ជួនព័ត៌មាននេះក្រសួងការពារជាតិរុស្ស៊ីបានប្រកាសនៅថ្ងៃច័ន្ទនេះថាកងទ័ពរុស្ស៊ីនឹងអនុវត្តបទឈប់បាញ់ហើយនឹងបើកច្រកផ្លូវមនុស្សធម៌សម្រាប់ជម្លៀសប្រជាជនស៊ីវិលដែលកំពុងតែនៅជាប់គាំងនៅតាមទីក្រុងដែលជាផ្ទាំងស៊ីបវិប្រហាររបស់កងទ័ពរុស្ស៊ីបើតាមក្រសួងការពារជាតិរុស្ស៊ី មូស្គូក៏បានយល់ព្រមឲ្យបើកច្រកផ្លូវមនុស្សធម៌ដោយមកពីមានការតទូជសុំផ្ទាល់ពីប្រធានាធិបតីបារាំងលោកអេម៉ានអែលម៉ាក្រុងនៅក្នុងអំឡុងកិច្ចសន្ទនាតាមទូរស័ព្ទជាមួយនឹងប្រធានាធិបតីលោកពូទីនកាលពីយប់ថ្ងៃអាទិត្យម្សិលមិញទីក្រុងគៀវខាគៀវទីក្រុងស៊ូមីដែលកំពុងតែឡោមព័ទ្ធដោយកងទ័ពរុស្ស៊ីហើយនឹងទីក្រុងកំពុងផែម៉ារីយ៉ូប៉ុលដែលត្រូវបំផ្លាញខ្ទេចខ្ទាំដោយសារតែគ្រាប់មីស៊ីលរបស់កង
Các biệt nhà tịch, đầm nà ca trong liệt bởi chương trình civil trên bí tí cổng cổng bông phải Mariupol cư trời ác hàn tử vĩnh bắn tốt bí con tập rô xí rùm lốp bắt chụp bắn chỉ trả đòn. Ta con tập rô xí nâng rùm lốp bắt chụp bắn đội lực môn môn. Nơi bê kê mần toàn khơi cho bác chùm hơ rô bỏ rô xí, phía kia Ukraine tam rìa ốc bạc nhu ra mần trời Ukraine bắn bác đề xa nơi thường ngày chắn ní. Mình tự tư dọc cho rõ phần mùi thoa rồi bỏ rủ xí, đã miễn đại lạc hắn bần chun tranh bởi chế chôn civil Ukraine từ căn tực đây rủ xí. Bà tạm phán tích đầy bị cho rõ phần mùi thoa đã tiếp nhận nghiệp bọn mê rủ xí EIR chọc sai nơi thường ngày chắn ní. Bởi chế chôn civil đã trong trại tranh bí tì cổng kiếu cứ trời thua đâm nào từ căn bởi tế Belarus xong bọn nằm mật rồi bỏ rủ xí, môn nâng trời dân hoa rủ xí mộc đặc dọc tới bởi tế rủ xí. ប្រជាជននៅទីក្រុងខាគៀវដែលជាទីក្រុងធំទី2របស់អ៊ុយក្រែនគឺត្រូវបញ្ជូនទៅកាន់ទឹកដីរុស្ស៊ីចំណែកឯច្រកផ្លូវនូស្ទ័រពីទីក្រុងកំពង់ផែមារីយ៉ូប៉ុលនឹងត្រូវតភ្ជាប់ទៅខាងទឹកដីរុស្ស៊ីផងហើយនឹងទៅខាងទីក្រុងផ្សេងៗទៀតរបស់អ៊ុយក្រែនដែលនៅមិនទាន់រងការវាយប្រហារធ្ងន់ធ្ងរពីសំណាក់កងទ័ពរុស្ស៊ី ដល់ពេលថ្ងៃមកហើយដែលកងទ័ពរុស្ស៊ីធ្វើសង្គ្រាមឈ្លានពានទឹកដីអ៊ុយក្រែន រដ្ឋាភិបាលអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីថាកំពុងតែប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមយ៉ាងធ្ងន់ធ្ងរដោយបានបាញ់មីស៊ីលគ្រាប់ប្លង់សម្ដៅសាលារៀនមន្ទីរពេទ្យហើយនិងលំនៅឋានរបស់ប្រជាជនស៊ីវិលតាមអង្គការសហប្រជាជាតិនៅក្នុងរយៈពេលជាង10ថ្ងៃមកនេះសង្គ្រាមអ៊ុយក្រែនបានបង្ខំឲ្យប្រជាជនជាង1លាន500,000នាក់រត់ភៀសខ្លួនចេញពីអ៊ុយក្រែនសម្ដៅប្រទេសអឺរ៉ុបភៀសខាងលិចអ៊ុយក្
ជំរាបសួរពិសីបាទជំរាបសួរភិរៈ ពិសីបន្តពីតទល់គ្នានៅសមរភូមិប្រយុទ្ធពេលនេះរុស្ស៊ីនិងអ៊ុយក្រែននឹងត្រូវតទល់គ្នានៅមុខអង្គសាវនាការនៃតុលាការយុតិធម៌អន្តរជាតិទីក្រុងឡាអេហើយនៅព្រឹកថ្ងៃច័ន្ទទី7មីនានេះ
បាទភិរិយជាការពិតណាស់តុលាការយុតិធធអន្តរជាតិទីក្រុងឡាអេបានចាប់ផ្ដើមបើកសវនាការនៅព្រឹកថ្ងៃច័ន្ទនេះសវនាការដែលមានរយៈពេល 2 ថ្ងៃដើម្បីស្ដាប់អំណះអំណាងភាគីទាំងសងខាងរុស្ស៊ីនិងអ៊ុយក្រែនដែលចោទគ្នាតាក់ទិននឹងរឿងប្រល័យពូជសាសន៍ ដោយយើងបានដឹងមកហើយថាលោកពូទីនបានប្រកាសថាប្រតិបត្តិការសង្គ្រាមនៅអ៊ុយក្រែនគឺដោយឈលលើហេតុផលដើម្បីរំដោះប្រជាជនអ៊ុយក្រែននៅតំបន់ដុនបាសចេញពីអំពើប្រល័យពូជសាសន៍ធ្វើឡើងដោយរដ្ឋាភិបាលអ៊ុយក្រែនតែសម្រាប់រដ្ឋាភិបាលអ៊ុយក្រែនវិញពាក្យចោទរបស់រុស្ស៊ីទាំងនេះគឺជាពាក្យកុហកពាក្យប្រឌិតទាំងស្រុងដើម្បីធ្វើជាលេសឆ្លៀនពៀនអ៊ុយក្រែនតែប៉ុណ្ណោះ ក្រោយរុស្ស៊ីបានបើកការវាយប្រហារមកលើអ៊ុយក្រែនបានពីថ្ងៃអ៊ុយក្រែនក៏បានដាក់ពាក្យបណ្ដឹងនេះទៅតុលាការទីក្រុងឡាអេភ្លាមដើម្បីឲ្យតុលាការទីក្រុងឡាអេជួយរកយុត្តិធម៌ចំពោះពាក្យចោទបែបប្រឌិតកុហករបស់រុស្ស៊ីមកលើអ៊ុយក្រែននេះ ដំណឹងទើបតែធ្លាក់មកមុននេះបន្តិចគឺថានៅពេលបើកអង្គសាវនាការព្រឹកនេះភាគីរុស្ស៊ីគ្មានវត្តមាននុទាពិសីបាទជាការពិតមែនហើយភិរិយមុននេះបន្តិចតុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេ បានសម្ដែងការសោកស្ដាយណាស់ដោយក្នុងពេលសាវនាការកៅអីខាងភៀកគីរុស្ស៊ីពុំមាននរណាមកអង្គុយទេ លោក Alexander Shulgin ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅប្រទេសហូឡង់ដែលជាទីតាំងនៃតុលាការទីក្រុងឡាអេនេះបានប្រាប់ឲ្យដឹងថារដ្ឋាភិបាលរុស្ស៊ីនឹងមិនចូលរួមនៅក្នុងអង្គសាវនាការនេះទេ លោក Anton Korinevich សមាជិកម្នាក់នៃគណៈប្រតិភូតំណាងរដ្ឋាភិបាលអ៊ុយក្រែននៅក្នុងអង្គសាវនាការនេះ បានលើកឡើងថាការដែលរុស្ស៊ីមិនមកចូលរួមសាវនាការនេះគឺវាជារឿងមួយដែលធ្វើឲ្យគ្រប់គ្នាឃើញនឹងភ្នែកស្រស់ស្រស់តែម្ដងថារុស្ស៊ីមានចរិតមើលងាយច្បាប់អន្តរជាតិកម្រិតណាដំណាងរដ្ឋាភិបាលអ៊ុយក្រែនរូបនេះបានសង្កត់ធ្ងន់ថារុស្ស៊ីគ្មានមុខមកតទល់ផ្លូវច្បាប់ជាមួយអ៊ុយក្រែនទេព្រោះរុស្ស៊ីរវល់ជាប់ដៃបាញ់មីស៊ីលទម្លាក់គ្រាប់បែកមកលើអ៊ុយក្រែននេះហើយជារបៀបដោះស្រាយបញ្ហារបស់រុស្ស៊ី បានយាយលំអិតអភ្នែកមូលដ្ឋានគតិយុត្តតាអ៊ុយក្រែនបានទៀមទាចំណុចអ្វីខ្លះនៅតុលាការយុតិធម៌អន្តរជាតិពិសេសបាទភិរិយអ៊ុយក្រែនទៀមទាឲ្យតុលាការយុតិធម៌អន្តរជាតិប្រកាសសេចក្តីថាការចោទទាំងអំបាលម៉ានរបស់រុស្ស៊ីមកលើអ៊ុយក្រែនថាបានធ្វើអំពើប្រល័យពូជសាសន៍ទៅលើប្រជាជនដែលនិយាយភាសារុស្ស៊ីរស់នៅតំបន់ដូនេស្កនិងតំបន់លូហ្គង់ស្នូគឺជាការចោទដោយគ្មានភស្តុតាងជាពាក្យកុហកបោកប្រាស់របស់រុស្ស៊ីត
ដោយឆ្នេះការលើកទ័ពវាយប្រហារអ៊ុយក្រែនពីសំណាក់រុស្ស៊ីដោយផ្អែកលើហេតុផលកុហកប្រឌិតបែបនេះវាគឺជារឿងខុសច្បាប់អន្តរជាតិ ភីគីអ៊ុយក្រែនក៏បានទាមទារផងដែរទៅកាន់ចៅក្រមទាំង15រូបនៃតុលាការក្រុងឡាអេថាត្រូវតែប្រកាសចរានចោលការទទួលស្គាល់ឯករាជ្យតំបន់លូហ្គង់សនិងតំបន់ដូនេតស្ក នៅក្នុងពេលរងចាំសេចក្តីសម្រេចរបស់ចៅក្រមដែលអាចចំណាយពេលច្រើនខែឬក៏អាចឈានចូលដល់ឆ្នាំផងនោះភីគីអ៊ុយក្រែនបានដាក់ពាក្យសុំឲ្យតុលាការក្រុងឡាអេចេញវិធានការបន្ទាន់មួយនៅក្នុងពេលភ្លាមនេះដើម្បីការពារអាយុជីវិតប្រជាជនអ៊ុយក្រែនវិធានការបន្ទាន់នេះគឺអ៊ុយក្រែនសូមឲ្យតុលាការក្រុងឡាអេសម្រេចដាក់កំហិតឲ្យរុស្ស៊ីត្រូវតែបញ្ឈប់ការវាយប្រហារជាបន្ទាន់ព្រោះជាការវាយប្រហារដែលផ្អែកលើហេតុផលកុហកឥតខ្ម
អំពើប្រឡាយពូជសាសន៍ដែលរុស្ស៊ីកំពុងតែធ្វើមកលើប្រជាជនអ៊ុយក្រែន មានន័យថាពាក្យចោទរបស់រុស្ស៊ីថាអ៊ុយក្រែនបានធ្វើអំពើប្រឡាយពូជសាសន៍ពេលនេះគឺវិលត្រឡប់ទៅរករុស្ស៊ីខ្លួនឯងវិញហើយមែនទេបាទបាទភិរៈក្រុមមេធាវីតំណាងភាគីអ៊ុយក្រែនបានអះអាងថាប្រសិនបើសង្គ្រាមនេះនៅតែបន្តហើយរីករាលដាលពាសពេញអ៊ុយក្រែននោះគឺអ៊ុយក្រែននឹងក្លាយជាអ្នករងគ្រោះធ្ងន់ធ្ងរណាស់គឺជាសពនៃតកម្មដែលមិនអាចប៉ះប៉ូវបានទេ ដោយសារតែក្របបែកក្របមីស៊ីលរបស់រុស្ស៊ីដែលទម្លាក់មកលើទឹកដីអ៊ុយក្រែនសឹងតែគ្រប់ទីកន្លែងវាបានសម្លាប់ជីវិតប្រជាជនស្លូតត្រង់ស្លាប់ទីហានខូចខាតហិនហោចទ្រព្យសម្បត្តិឯកជននិងសាធារណៈព្រមទាំងបង្កឲ្យមានវិបត្តិមនុស្សធម៌ថែមទៀតព្រោះថាប្រជាជនអ៊ុយក្រែនជាច្រើនលានអ្នកត្រូវបង្ខំចិត្តរត់ភៀសខ្លួនទាំងនេះគឺបណ្ដាលមកពីសង្គ្រាមដែលរុស្ស៊ីជាអ្នកបង្កឡើងតែម្នាក់ឯងគត់ យ៉ាងណាមិញភិរៈមិនមែនតែអ៊ុយក្រែនទេដែលបានប្តឹងរុស្ស៊ីនៅតុលាការយុតិធម៌អន្តរជាតិអង្គការអ្នករាយការណ៍គ្មានព្រំដែនក៏បានប្តឹងរុស្ស៊ីទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដែរដោយចោទពីបទឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មដែលកងទ័ពរុស្ស៊ីកំពុងតែធ្វើនៅអ៊ុយក្រែនដោយការទម្លាក់គ្រាប់បែកគ្រាប់មីស៊ីលដោយឥតរើសមុខដោយមិនខ្វល់អំពីជីវិតរបស់អ្នកសារព័ត៌មាននិងជីវិតប្រជា
តើសេចក្តីសម្រេចរបស់តុលាការក្រុងឡាអេដែលអាចឲ្យហេតផលទៅអ៊ុយក្រែននោះវាអាចជួយចូលរួមដល់ការដោះស្រាយបញ្ហាធ្វើឲ្យរុស្ស៊ីនឹងដកទ័ពបញ្ចប់សង្គ្រាមឬទេពិសីបាទភិរៈលោកយ៉ាងម៉ាក់ទូវណាំងមេធាវីម្នាក់តំណាងរដ្ឋាភិបាលអ៊ុយក្រែននៅក្នុងសំណុំរឿងនេះបានលើកឡើងថា តាមការសង្កេតរបស់លោកគឺរុស្ស៊ីមិនខ្វល់មិនយកភ្នែកមើលមិនយកជាស្ដាប់សេចក្តីសម្រេចចិត្តរួមនៃអង្គការសហប្រជាជាតិដែលបានប្រកាសផ្ដន់ទាទោះរុស្ស៊ីពិតមែនព្រោះថាសេចក្តីសម្រេចចិត្តរួមនេះគ្មានកម្លាំងចាប់បង្ខំផ្លូវច្បាប់ទេក៏ប៉ុន្តែរុស្ស៊ីប្រុងប្រយ័ត្នណាស់នៅពេលណាបោះឆ្នោតនៅក្រុមប្រឹក្សាសន្តិសុខព្រោះវាមានកម្លាំងចាប់បង្ខំហើយរុស្ស៊ីតែងតែប្រើសិទ្ធិវេតូដើម្បីការពារខ្លួនជានិច្ច ជានិច្ចកាលតាមការសង្កេតរុស្ស៊ីផ្ដល់សារៈសំខាន់គ្រាន់បើដល់ការសម្រេចផ្លូវច្បាប់ដែលមានភ្ជាប់ជាមួយនឹងកាតព្វកិច្ចជាក់ស្ដែងដូចជាការសម្រេចរបស់តុលាការអន្តរជាតិផ្នែកកីឡានៅទីក្រុងលូសានដែលធ្លាប់បានផ្ដន់ទាទោះរុស្ស៊ីជាដើមតែយ៉ាងណាក៏ដោយក្នុងករណីដែលតុលាការក្រុងឡាអេប្រកាសឲ្យអ៊ុយក្រែនត្រូវគឺថាតុលាការក៏គ្មានសមត្ថកិច្ចអាណាទៅចាប់បង្ខំឲ្យរុស្ស៊ីត្រូវតែគោរពតាមសារក្រមនោះដែរក៏
វិទ្យាល័យអាមស្ទែដាំបានលើកឡើងថារុស្ស៊ីប្រកាសជាខ្មាស់គេមិនដឹងយកមុខទៅទុកនៅណាទេនៅពេលណាដែលសវនាការបោះជំហានទៅមុខហើយពិភពលោកទាំងមូលបានដឹងថាអ្វីដែលរុស្ស៊ីបានចោទមកលើអ៊ុយក្រែនគឺជាពាក្យកុហកបោកប្រាស់ទាំងអស់រុស្ស៊ីជាពិសេសគឺលោកពូទីនតែម្ដងនឹងកាន់តែឯកោគ្មានពាក្យអ្វីមកថ្លែងដើម្បីការពារខ្លួនទៀតទេមិនថានៅលើឆាកអន្តរជាតិនិងនៅចំពោះមុខប្រជាពលរដ្ឋរុស្ស៊ីខ្លួនឯងជាក់ស្ដែងសូម្បីតែមេធាវីខ្លះក៏មិនហ៊ានចូលរួមការពាររុស្ស៊ីនៅតុលាការក្រុងឡាអេដែរលោកអាឡាំងពេលេជាមេធាវីនិងជាកម្ពុជាសាស្ត្រាចារ្យនីតិអន្តរជាតិជនជាតិបារាំងដែលត្រូវបានរុស្ស៊ីអញ្ជើញឲ្យដឹកនាំការការពារក្តីពេលនេះលោកបានប្រកាសបដិសេធហើយលោកបានលើកឡើងថាលោកមិនអាចការពារក្តីឲ្យប្រទេសមួយដែលបានបំពានជន់ឈ្លីដោយឥតអៀនខ្មាស់មកលើច្បាប់អន្តរជាតិដូចជាប្រទេសរុស្ស៊ីនេះទេអូដំសនីយោធាទី2របស់រុស្ស៊ីបានអស់សង្ខារនៅក្នុងទឹកដីអ៊ុយក្រែនលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានលើកឡើងថាលោកមិនប្រើទ័ពកែនថ្មីឬទ័ពបំរុងនៅក្នុងសង្គ្រាមនៅអ៊ុយក្រែននោះឡើយពោលគឺប្រើតែទ័ពជំនាញតែប៉ុណ្ណោះប្រធានាធិបតីដែលមានរហស្សនាមថាអត្រីខ្លាឃុំតកោរូបនេះបានថ្លែងតាមកញ្ចក់ទូរទស្សន៍បែបនេះថាទីហ៊ានកំណែថ្មីមិនបានកំពុងចូលរួមហើយនឹងមិនបញ្ជូនចូលរួមក្នុងការប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែននោះឡើយហើយនឹងគ្មានការកែនតបបំរុងថ្មីបន្ថែមដែរពលមានតែការប្រើប្រាស់តបជំនាញប្រកបដោយវិជ្ជាជីវៈតែប៉ុណ្ណោះដើម្បីសម្រេចតាមគោលដៅដែលបានគ្រោងទុកគណៈដែលលោកវ្លាឌីមៀពូទីនលើកឡើងយ៉ាងដូច្នេះទីភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់យោធាអ៊ុយក្រែនបានអះអាងថាកងកម្លាំងអ៊ុយក្រែនបានផ្ដាច់សង្ខារឧត្តមសេនីយ៍យោធារបស់រុស្ស៊ីម្នាក់ទៀតហើយកាលពីថ្ងៃច័ន្ទនៅក្បែរទីក្រុងកាគីវដែលកំពុងស្ថិតក្រោមការឡោមព័ទ្ធរបស់ប្រទេសរុស្ស៊ីប្រធានទីភ្នាក់ងារស៊ើបការណ៍សម្ងាត់យោធាអ៊ុយក្រែនបានបញ្ជាក់ថាឧត្តមសេនីយ៍យោធារុស្ស៊ីរូបនេះមានឈ្មោះថាវីតាលីក្រាស៊ីរមូវដែលជាមេបញ្ជាការរងទី1នៃកងអង្គភាពទី41របស់រុស្ស៊ីរីឯឧត្តមសេនីយ៍យោធាដែលតបអ៊ុយក្រែនបានផ្ដាច់ជីវិតដំបូងគេកាលពីចុងខែកុម្ភៈគឺមានឈ្មោះថាសូកូវីស្គីដែលជាមេបញ្ជាការរងនៃកងអង្គភាពទី41ផងដែរស្របពេលដែលភាគីខាងខ្លួនអះអាងថាបានសម្លាប់មេយោធារបស់រុស្ស៊ីបែបនេះប្រធានាធិបតីរបស់អ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានលើកឡើងផងដែរថាលោកមិនខ្លាចនរណានោះឡើយលោកបានលើកឡើងយ៉ាងដូចនេះអំឡុងពេលបង្ហាញមុខជាលើកដំបូងនៅក្នុងការិយាល័យរបស់ខ្លួនដែលស្ថិតនៅក្នុងរដ្ឋធានីគៀវបើគិតចាប់តាំងពីពេលដែលរុស្ស៊ីបើកប្រតិបត្តិការឈ្លានពានមកលោកវ៉ូឡូឌីមៀសេឡែនស្គីបានលើកឡើងបន្តនៅក្នុងសន្ទរកថាដែលមានរយៈពេល9នាទីថាកងទ័ពអ៊ុយក្រែនមិនរាថយទេកងទ័ពអ៊ុយក្រែននឹងតស៊ូប្រយុទ្ធបដូផ្ដាច់រហូតទាល់តែទទួលបានជោគជ័យមិនរត់ទៅណានោះទេស៊ូពាក់លីជីវិតនៅក្នុងទឹកដីអ៊ុយក្រែនហើយសូមបញ្ជាក់ថាខាងអ៊ុយក្រែនបានអះអាងថាគិតរហូតមកដល់ពេលនេះសម្លាប់ទាហានរុស្ស៊ីជាង 11,000 នាក់ឯណោះប៉ុន្តែខាងរុស្ស៊ីបានលើកឡើងថាខាងខ្លួនបានបាត់បង់យោធាត្រឹមតែប្រហែលជា500នាក់តែប៉ុណ្ណោះប៉ុន្តែផ្ទុយទៅវិញសម្លាប់ទាហានអ៊ុយក្រែនបានជិត 3,000 នាក់ឯណោះរុស្ស៊ីបានបាញ់មីស៊ីលសរុប600គ្រាប់ស្រោចទៅលើអ៊ុយក្រែននិងបានបញ្ចេញទ័ពនិងសពាវុធអស់ 90% ទៅហើយនៃអំណាចយោធារបស់ខ្លួនដែលបានដាក់ចេញឡោមព័ទ្ធអ៊ុយក្រែនមុនសង្គ្រាមផ្ទុះឡើងនេះបើយោងតាមមន្ត្រីការពារជាតិជាន់ខ្ពស់មួយរូបរបស់អាមេរិកាំង
មន្ត្រីជាន់ខ្ពស់រូបនេះបានបន្តឲ្យដឹងថាការប្រយុទ្ធគ្នានៅតែបន្តឡើងនៅក្នុងទីក្រុងកឺសិននិងទីក្រុងមីកូលីវហើយទីហេតរុស៊ីនៅតែបន្តព្យាយាមឡោមព័ទ្ធរដ្ឋាភិបាលនិងទីក្រុងកាគីវនិងទីក្រុងឈឺនីហ៊ីវហើយមួយទៀតគឺទីក្រុងម៉ារូប៉ូលប៉ុន្តែ ការវាសម្រុកទៅមុខបោះពួយមិនបានលឿនដោយការគ្រោងទុកនោះទេដោយសារតែតបអ៊ុយក្រែននៅមានសមត្ថភាពតតាំងនៅឡើយសម្រាប់ការវាលុកចូលទីក្រុងនៅក្នុងថ្ងៃសុក្រសប្តាហ៍មុនកងទ័ពរុស្ស៊ីរុលចូលជិតដល់ទៅហើយពលនៅសល់តែ25គីឡូម៉ែត្រទៀតតែប៉ុណ្ណោះប៉ុន្តែគិតរហូតមកដល់ឡើងពេលនេះមិនទាន់ដឹងថាទ័ពរុស្ស៊ីស្ថិតនៅប៉ុន្មានគីឡូម៉ែត្រទៀតទេទើបដល់ទីក្រុងគីវនោះឡើយ ខណៈការប្រើអាវុធប្រឆាំងរុស្សីដែលក្រុមប្រទេសលោកខាងលិចផ្គត់ផ្គង់ឲ្យដើម្បីបាញ់រុញច្រានឲ្យក្បួនរត់ក្រោះរបស់រុស្ស៊ីដកថយទៅវិញខណៈការប្រយុទ្ធគ្នាកំពុងតែបន្តយ៉ាងដូច្នេះភាគីខាងរុស្ស៊ីបានលើកឡើងថាកងទ័ពរុស្ស៊ីបានកំទេចគោដៅយោធារបស់អ៊ុយក្រែនបានរហូតដល់2200កន្លែងទៅហើយបើគិតរហូតដល់ឡើងពេលនេះ ឯភាគីខាងយោធាអ៊ុយក្រែនបានអះអាងថាចំនួនកងទ័ពរុស្ស៊ីដែលខាងខ្លួនបានសម្លាប់ឥឡូវបានឡើងលើស11000នាក់ទៅហើយប៉ុន្តែខាងរុស្ស៊ីបានច្រានចោលការអះអាងបែបនេះដោយលើកឡើងថាកងទ័ពរុស្ស៊ីទើបតែបាត់បង់ជីវិតត្រឹមតែជិត500នាក់តែប៉ុណ្ណោះប៉ុន្តែផ្ទុយទៅវិញទ័ពរុស្ស៊ីផ្ដាច់ជីវិតកងទ័ពអ៊ុយក្រែនបានរហូតដល់ជិត3000នាក់ឯណោះ សូមបញ្ជាក់ថាទាំងនេះគឺជាទូលេខដែលភាគីនីមួយៗអះអាងតែប៉ុណ្ណោះគ្មានការបញ្ជាក់ជាផ្លូវការនោះទេ អាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនកំពុងតែធ្វើការយ៉ាងសម្ងាត់ដើម្បីរៀបចំផែនការទុកជាមុនសម្រាប់រដ្ឋាភិបាលនៃរដ្ឋេនិងសម្រាប់សង្គ្រាមនៃទ័ពព្រៃខ្លាចក្រៃរុស្ស៊ីឈ្នះសង្គ្រាមហើយបណ្ដេញរដ្ឋាភិបាលអ៊ុយក្រែនបច្ចុប្បន្នឲ្យរត់ចោលស្រុកនេះបើយោងតាមការចេញផ្សាយដោយកាសែតវ៉ាស៊ីនតោនប៉ុស្តិ៍កាលពីចុងសប្តាហ៍នេះ កាសែតវ៉ាស៊ីនតោនប៉ុស្តិ៍បានរាយការណ៍បន្តថាអាមេរិកបានរៀបចំគម្រោងយ៉ាងដូចនេះថាអាវុធដែលខ្លួននិងសម្ព័ន្ធមិត្តផ្ដល់ឲ្យអ៊ុយក្រែននឹងត្រូវប្រើប្រាស់អំឡុងពេលសង្គ្រាមទ័ពព្រៃផ្ទុះឡើងបើក្នុងកលៈទេសៈណាដែលរុស្ស៊ីអាចគ្រប់គ្រងអ៊ុយក្រែនបានទាំងស្រុងមែននោះហើយលោកប្រធានាធិបតីវ៉ូឡូឌីមៀរ ហ្សេឡែនស្គី នឹងខ្លាចជាមេដឹកនាំកងកម្លាំងតស៊ូហើយបន្តកែនទាហានដើម្បីប្រយុទ្
Zelensky អាចនឹងបង្ការរដ្ឋាភិបាលនៃរដ្ឋទេមួយនៅប៉ូឡូញទន្ទឹមគ្នានេះក្រុមអ្នកវិភាគបានលើកឡើងថាបើអ្វីៗដូចផែនការសម្ងាត់មែននោះចឹងសង្គ្រាមអ៊ុយក្រែនរុស្ស៊ីរកទីបញ្ចប់គ្មានទេហើយទីបំផុតអ៊ុយក្រែនអាចនឹងមានវាសនាដូចលីប៊ីដូចអ៊ីរ៉ាក់និងអាហ្គានីស្ថានជាដើម ណាដែលលោកវ៉ាឌីមៀពូទីនបានអះអាងថារុស្ស៊ីមិនប្រើទ័ពកម្ដៅថ្មីប៉ុន្តែមន្ទីរបញ្ញាការបានចេញមកលើកឡើងថាឥឡូវនេះរុស្ស៊ីកំពុងតែរើសទាហានស៊េរីនិងរើសអ្នកសកម្មប្រយុទ្ធបរទេសផ្សេងទៀតដើម្បីបញ្ជូនទៅចូលរួមប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនរុស្ស៊ីបានលូកដៃចូលនៅក្នុងសង្គ្រាមនៅស៊េរីនៅឆ្នាំ 2015ដើម្បីជួយលោកប្រធានាធិបតីបាសាលអាឡាសាតទប់ទល់នឹងក្រុមបះបោរអរិយៈពេលជាមួយទសវត្សរ៍កន្លះមកហើយ ប៉ុន្តែក្រុមមន្ត្រីនៃក្រសួងការពារជាតិអាមេរិកបានលើកឡើងថាលោកប្រធានាធិបតីវ៉ាឡាឌីមៀពូទីនកំពុងតែដើរប្រមូលអ្នកសកម្មប្រយុទ្ធនៅក្នុងប្រទេសនេះដើម្បីបញ្ជូនមកប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនវិញម្ដងនេះបើយោងតាមការចេញផ្សាយដោយកាសែត Wall Street Journal ពេលត្រូវបានសួរពាក់ព័ន្ធទៅនឹងសេចក្តីថ្លែងការណ៍នេះលោក John Kirby អ្នកនាំពាក្យមន្ទីរបញ្ញាការបានលើកឡើងថាលោកជឿជាក់ថាលោកវ៉ាឡាឌីមៀពូទីនពិតជាក
รัสเซียบันปราประตบนังสปีบุตรออกการสปรามเพรย์รวยแต่ให้ในอำนาจอยู่ที่ได้บันดาปงเรียปอดตอบอุยการมุ่นบากาวีประหาក្រោយចរចាជុំទី3រួចប៉ុន្តែមិនទទួលបានលទ្ធផលអ្វីជាដំកំភួនក្រៅអំពីមានការវិវត្តខ្លះៗពាក់ព័ន្ធទៅនឹងច្រករបៀបមនុស្សធម៌នោះរុស្ស៊ីបានប្រកាសបិទឈប់បាញ់ជាថ្មីសម្រាប់ថ្ងៃអង្គារនេះលូវ៉ាសេលីឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអង្គការសហប្រជាជាតិបានលើកឡើងថារុស្ស៊ីចាប់ផ្ដើមអរវត្តបិទឈប់បាញ់ថ្មីចាប់ពីម៉ោង10ព្រឹកថ្ងៃអង្គារនេះម៉ោងនៅក្នុងទីក្រុងមូស្គូដើម្បីបើកផ្លូវឲ្យមានការជម្លៀសមនុស្សចេញពីរដ្ឋធានីគីវទៅទីក្រុងឈេនីគីវទីក្រុងហ្សាមីនិងទីក្រុងម៉ារ៉ូពុល
ថ្វីត្បិតប្រកាសប្រកាសបទឈប់បាញ់បែបនេះក្រុមមន្ត្រីអ៊ុយក្រែនបានលើកឡើងថាកងទ័ពរុស្ស៊ីនៅតែបន្តបង្កើនការបាញ់ប្លង់ទៅលើទីក្រុងសំខាន់ៗអាយកៈរដ្ឋទូតអ៊ុយក្រែនប្រចាំអង្គការសហប្រជាជាតិបានលើកឡើងថាគណៈអនុវត្តបទឈប់បាញ់បណ្ដាកងទ័ពរុស្ស៊ីក៏បានព្យាយាមបង្កការរាំងស្ទះដល់ការជម្លៀសមនុស្សចេញពីតំបន់នៅក្នុងទីក្រុងគីវចេញពីទីក្រុងហ្កាគីវចេញពីទីក្រុងដូនីកនិងទីក្រុងកឺសិនបណ្
ានយូរដែរសូមបញ្ជាក់ថាបົດជប់បាញ់មុនមុនបានបរាជ័យម្ដងជា2ដងហើយហើយភាគីខាងសងខាងសិតទៅចោតប្រកាន់គ្នាទៅវិញទៅមកដោយភាគីខាងអ៊ុយក្រែនថាខាងរុស្ស៊ីជាអ្នកបំពានហើយខាងរុស្ស៊ីថាខាងអ៊ុយក្រែនទេជាអ្នកបំពានលោកជូសេវូរដ្ឋមន្ត្រីក្រសួងការបរទេសតៃវ៉ាន់បានលើកឡើងថារដ្ឋាភិបាលទីក្រុងប៉េកាំងកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់លើវិបត្តិដែលកំពុងតែកើតឡើងនៅក្នុងប្រទេសអ៊ុយក្រែនដើម្បីវិដំឡៃថាតើត្រូវរៀបយុទ្ធសាស្ត្របែបណាចំពោះកោះតៃវ៉ាន់នេះបើយោងតាមការចោទផ្សាយដោយសារព័ត៌មាន CNN លោកវូបានលើកឡើងយ៉ាងដូចនេះអំឡុងសន្និសីទកសែតមួយកាលពីថ្ងៃច័ន្ទលោកបានលើកឡើងបន្តនៅក្នុងសម្រងសម្ដីដើមថាពេលយើងតាមដានព្រឹត្តិការណ៍កំពុងតែវិវត្តនៅអ៊ុយក្រែនយើងក៏កំពុងតែតាមដានយ៉ាងប្រុងប្រយ័ត្នផងដែរលើអ្វីដែលចិនអាចធ្វើមកលើតៃវ៉ាន់ហើយរឿងដ៏គ្រោះថ្នាក់នោះគឺថាមេដឹកនាំចិនគិតថាការឆ្លើយតបរបស់ក្រុមប្រទេសលោកខាងលិចចំពោះសកម្មភាពឈ្លានពានរុស្ស៊ីទៅលើអ៊ុយក្រែនហាក់បីដូចជាខ្សោយហើយមិនស៊ីសង្វាក់គ្នានិងគ្មានផលប៉ះពាល់ណាមួយទេលោកវូបានបន្ថែមថាក្រោយឃើញបែបនេះចិនប្រហែលជាអាចរៀបចំយុទ្ធសាស្ត្រវាយលុកតៃវ៉ាន់ដោយរុស្ស៊ីវាយលុកអ៊ុយក្រែនអញ្ចឹងដែរហើយលោកជឿជាក់ថាមេដឹកនាំចិនក៏កំពុងតែតាមដានចំនួននៅអ៊ុយក្រែនដោយមិនដាក់ភ្នែកផងដែរសម្រាប់ក្រុមអ្នកវិភាគមួយចំនួនផ្សេងទៀតក៏បានយល់ស្របទៅនឹងការលើកឡើងរបស់លោកវូផងដែរហើយពួកគេកំពុងតែព្រួយបារម្ភខ្លាចកោះតៃវ៉ាន់មានវាសនាដោយប្រទេសអ៊ុយក្រែនផងដែរយោងតាមរូបភាពផ្កាយរណបដែលពិនិត្យដោយក្រុមអ្នកវិភាគមានមូលដ្ឋាននៅអាមេរិកកាំងបានបង្ហាញថាមានការសាងសង់ឡើងវិញជាលើកដំបូងនៅកន្លែងសាកល្បងគ្រាប់នុយក្លេអ៊ែររបស់កូរ៉េខាងជើងបើគិតចាប់តាំងពីឆ្នាំ2018មកព័ត៌មាននេះលេចមានឡើងស្របពេលដែលមានការព្រួយបារម្ភថាកូរ៉េខាងជើងអាចនឹងចាប់ផ្ដើមសាកល្បងគ្រាប់នុយក្លេអ៊ែរឡើងវិញក្រោយផ្អាកអស់ប៉ុន្មានឆ្នាំកន្លងមកនេះក្រុមអ្នកវិភាគនៅមជ្ឈមណ្ឌល CNS ដែលមានមូលដ្ឋាននៅរដ្ឋ California បានលើកឡើងថាពួកគេចាប់បានសញ្ញាធ្វើសកម្មភាពសាងសង់កន្លែងថ្មីក្នុងនោះរួមមានការសាងសង់អគារថ្មីការជួសជុលអគារមួយផ្សេងទៀតនិងឃើញមានកំណាត់ឈើព្រមទាំងមានអាចរណាផងដែរហើយសកម្មភាពទាំងនេះបានបង្ហាញថាកូរ៉េខាងជើងទំនងជាចាប់ផ្ដើមសកម្មភាពនុយក្លេអ៊ែរឡើងវិញហើយនៅកន្លែងដែលសាកល្បងរបស់ខ្លួនសូមបញ្ជាក់ថាកន្លែងដែលសាកល្បងគ្រាប់នុយក្លេអ៊ែរផាំងយីរីត្រូវបានបិទចាប់តាំងពីកូរ៉េខាងជើងបានប្រកាសផ្អាកការសាកល្បងនុយក្លេអ៊ែរនៅក្នុងឆ្នាំ2018មកប៉ុន្តែទោះបីជាយ៉ាងណាលោកគីមយ៉ុងអ៊ុនបានលើកឡើងរួចហើយថាការផ្អាកនោះមិនអាចចងជើងកូរ៉េខាងជើងបានទេកូរ៉េខាងជើងចង់សាកល្បងឡើងវិញនៅពេលណាក៏បានដែរគណៈកិច្ចពិភាក្សានុយក្លេអ៊ែរជាមួយអាមេរិកកំពុងតែជាប់កាំងរោគច្រកចេញមិនបាននោះឡើយការចរចារវាងប្រមុខរដ្ឋាភិបាលនៃប្រទេសបារាំងលោកម៉ាណែអាល់ម៉ាក្រុងនិងសមាភិកនៃប្រទេសរុស្ស៊ីលោកវ្លាឌីមៀពូទីនរយៈពេល90នាទីត្រូវបានរាយការណ៍ជាថ្មីថាគ្មានអ្វីប្រែប្រួលនោះទេហើយលោកម៉ាក្រុងបានថ្លែងថាស្ថានភាពជិតឈានដល់ចំណុចធ្ងន់ធ្ងរមែនទែនហើយជំនួយការជាន់ខ្ពស់មួយរូបរបស់លោកម៉ាក្រុងដែលសុំមិនបញ្ជាក់ឈ្មោះបានប្រាប់អ្នកងារសារព័ត៌មានថាការចរចារវាងលោកម៉ាណូអែលម៉ាក្រុងនិងលោកវ្លាឌីមៀពូទីនមិនបានឲ្យរឿងទូស្រាលបានឡើយគណៈដែលលោកពូទីនផ្ទាល់បានប្រកាសបដិញ្ញាឲ្យថានឹងលេបយកអ៊ុយក្រែនឲ្យខាងតែបានជំនួយការជាន់ខ្ពស់រំនេះបានបន្តទៀតថាប្រធានាធិបតីសម្ដីមុតចិត្តហ៊ានមិនបានផ្ដល់សង្ឃឹមថាស្ថានភាពនឹងធូរស្រាលឡើយហើយលោកពូទីនថានឹងបន្តបេសកកម្មដល់ទីបញ្ចប់ដោយឡែកមិនខុសពីអ្វីដែលលោកពូទីនបានពោលនោះឡើយគណៈពេលដែលថ្មីៗនេះទីក្រុងខឺសុនដែលជាទីក្រុងយុទ្ធសាស្ត្រដ៏សំខាន់មួយរបស់អ៊ុយក្រែនត្រូវបានកងទ័ពរុស្ស៊ីវាយដណ្ដើមយកមកគ្រប់គ្រងដោយជោគជ័យទៅហើយហើយនេះសូមបីតរដ្ឋនីគៀវដែលជាដង្ហើមរបស់អ៊ុយក្រែនក៏កំពុងតែរងការឡោមព័ទ្ធយ៉ាងជាប់ពីកងកម្លាំងរុស្ស៊ីផងដែរប៉ុន្តែងាកមកមើលលោកប្រធានាធិបតីវ៉ូឡូឌីមៀសេឡែនស្គីឯណោះវិញនៅតែមិនចោះញោមហើយនៅតែអំពាវនាវឲ្យអឺរ៉ុបចូលឆាប់ជួយខ្លួនបណ្ដេញទ័ពរុស្ស៊ីនិងបញ្ឈប់ការឈ្លានពានឲ្យកាន់តែឆាប់តែម្ដង
គូរំលឹកថាប្រធានាធិបតីរុស្ស៊ីលោកវ៉ាឡាឌីមៀពូទីនបានបញ្ជាឲ្យមានប្រតិបត្តិការយោធានៅលើប្រទេសអ៊ុយក្រែននៅថ្ងៃទី6ខែមីនាឆ្នាំ2022ហើយមកដល់លំពេលនេះរុស្ស៊ីនៅតែមិនបន្ធូរដៃក្នុងការវាយប្រហារឡើយបើទោះបីជាសេដ្ឋកិច្ចរបស់ខ្លួនរងការគាបសង្កត់គ្រប់ច្រកដោយរងតនកម្មពីបណ្ដាប្រទេសលោកខាងលិចក៏ដោយមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិអាមេរិកបានរាយការណ៍ថាកិត្តិកម្មថ្ងៃនេះ រុស្ស៊ីបានបាញ់ស្រាយគ្រាប់មីស៊ីលទៅលើប្រទេសអ៊ុយក្រែនមិនក្រោមប្រមួយរយគ្រាប់នោះឡើយហើយកងកម្លាំងប្រយុទ្ធដែលធ្លាប់ដាក់ឈរជើងនៅក្បែរព្រំដែនកន្លងមកក៏បានបញ្ជូនចុះទឹកដីអ៊ុយក្រែនជាងកៅសិបប្រាំភីរយហើយដែរខណៈសង្គ្រាមកាន់តែក្តៅគគុកអាមេរិកកាន់កងកំពុងតែអង្កេតយ៉ាងយកចិត្តទុកដាក់ចំពោះការប្រយុទ្ធនៅក្នុងតំបន់កឺសិននិងតំបន់មីកូឡេវកាលពីថ្ងៃអាទិត្យម្សិលមិញហើយបានគូបញ្ជាក់
ប៉ុន្តែត្រូវបានរារាំងដោយកងកម្លាំងដ៏ស្វាហាប់របស់អ៊ុយក្រែនលោកម៉ៃរ៉េប៉ាអតីតឧត្តមសេនីយ៍ទូរបស់សហរដ្ឋអាមេរិកមួយរូបបានបញ្ចេញមតិថាបើទោះបីជារុស្ស៊ីមានសពាវុធនិងកងកម្លាំងវាយផ្ដាច់អ៊ុយក្រែនក៏ដោយប៉ុន្តែកងកម្លាំងអ៊ុយក្រែនគឺទម្លាប់ទៅហើយនឹងសង្គ្រាមហើយពួកគេក៏ទទួលបានការហ្វឹកហ្វឺនយ៉ាងល្អពីអាមេរិកនិងអង្គការ NATO ផងដែរលើពីនេះទៅទៀតតំបន់ភូមិសាស្ត្រនិងនៅភាគខាងជើងនិងនៅភាគខាងកើតប្រទេសពិតជាធ្វើឲ្យរុស្ស៊ីពិបាកនឹងឈ្មោលចូលខ្លាំងណាស់បើទោះបីជារុស្ស៊ីមានរថពីសដាច់និងរថក្រោះដ៏ទំនើបយ៉ាងណាក៏ដោយយ៉ាងណាមិញលោកបានបោះពាក្យសម្ដីថារុស្ស៊ីប្រហែលជាអាចយកឈ្នះកងកម្លាំងអ៊ុយក្រែននៅពេលខាងមុខមែនប៉ុន្តែលោកវ្លាឌីមៀពូទីនមិនអាចគ្រប់គ្រងប្រទេសអ៊ុយក្រែនជាប់បានយូរឡើយព្រោះពួកគេមិនអាចរក្សាកងកម្លាំងឈរជើងនៅទីនោះជារៀងរហូតបាននោះទេដោយឡែកស្របពេលដែលមានការប្រយុទ្ធបង្ហូរឈាមនៅអ៊ុយក្រែនកំពុងតែបន្តមន្ត្រីអាមេរិកនិងអឺរ៉ុបក៏កំពុងតែពិភាក្សាគ្នាថាតើពួកគេគួរតែជម្លៀសប្រធានាធិបតីនិងមន្ត្រីជាន់ខ្ពស់អ៊ុយក្រែនដោយរបៀបណានៅពេលចាំបាច់នោះឬបើអាចទៅរួចជម្លៀសពួកគេទៅប៉ូឡូញសិនដើម្បីបង្ការរដ្ឋាភិបាលនិរទេសថ្មីមួយតែម្ដងឋានៈដឹកនាំកំពូលកំពូលនៃប្រទេសមហាអំណាចលោកខាងលិចបានចេញមុខមកថ្កោលទោសរដ្ឋាភិបាលទីក្រុងមូស្គូប្រទេសរុស្ស៊ីចំពោះការវាយប្រហារទៅលើរោងចក្រនុយក្លេអ៊ែររបស់អ៊ុយក្រែនដែលជារោងចក្រធំជាងគេនៅអឺរ៉ុបហើយបង្កការគំរាមកំហែងដល់តំបន់អឺរ៉ុបទាំងមូលប្រធានាធិបតីអាមេរិកលោកជូបៃដិនបានចេញមុខមកអំពាវនាវមុនគេឲ្យរុស្ស៊ីបញ្ឈប់ប្រតិបត្តិការយោធានៅក្បែរតំបន់រោងចក្រខាងលើជាបន្ទាន់គណៈដែរនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau វិញក៏បានសម្ដែងប្រតិកម្មភ្លាមៗមិនខុសគ្នានោះដែរចំណែកឯនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសលោក Boris Johnson បានមានប្រសាសន៍ថាការវាយប្រហារយ៉ាងកឃ្លឿនខាងលើអាចនឹងបង្កហានិភ័យយ៉ាងធំធេងដល់សវត្ថិភាពនៅតំបន់អឺរ៉ុបទាំងមូលជុំវិញដំណឹងដ៏គួរឲ្យបារម្ភនេះលោក Volodymyr Zelensky ប្រធានាធិបតីអ៊ុយក្រែនបានចោទប្រកាន់រុស្ស៊ីថាកំពុងតែប្រព្រឹត្តអំពើភេរវកម្មនុយក្លេអ៊ែរយ៉ាងណាមិញជាសំណាងល្អអាជ្ញាធរអ៊ុយក្រែននៅក្បែរតំបន់ខាងលើបានរាយការណ៍ថាស្ថានភាពគឺប្រែជាប្រក្តីឡើងវិញហើយហើយកម្រិតវិទ្យុសកម្មក៏លែងមានគ្រោះថ្នាក់ទៀតផងដែរបន្ថែមពីនេះភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិហៅកាត់ថា IAEA ដែលជាភ្នាក់ងារឃ្លាំមើលធម្មពលនុយក្លេអ៊ែររបស់ UN បានឲ្យដឹងថាអគ្គិភ័យមិនបានប៉ះពាល់ដល់ផ្នែកសំខាន់សំខាន់នៃរោងចក្រឡើយហើយកម្រិតសាយភីនៃវិទ្យុសកម្មក៏មិនមានការកើតឡើងផងដែរជុំវិញបញ្ហាដ៏ក្តៅគគុកនេះលោក Boris Johnson បានប្រកាសថាលោកនឹងបើកកិច្ចប្រជុំជាបន្ទាន់ជាមួយនឹងក្រុមប្រឹក្សា UN ដើម្បីស្វែងរកដំណោះស្រាយរួមគ្នាអ្នកជំនាញជាច្រើនបានលើកឡើងថាការវាយប្រហាររោងចក្រនុយក្លេអ៊ែរពីសំណាក់រុស្ស៊ីគឺដើម្បីផ្ដាច់ធម្មពលអាកាសនីជុំវិញតំបន់គណៈដែលរោងចក្រនុយក្លេអ៊ែរនេះអាចគ្រប់គ្រងធម្មពលនុយក្លេអ៊ែរស្មើទៅនឹង 1/4 នៃធម្មពលស្របទូទាំងប្រទេសអ៊ុយក្រែនតែម្ដងសហរដ្ឋអាមេរិកបានប្រកាសអនុញ្ញាតផ្ដល់ទិដ្ឋាការឲ្យពលរដ្ឋអ៊ុយក្រែនរាប់សែននាក់ឲ្យស្នាក់នៅប្រទេសរបស់ខ្លួនបន្តទៀតហើយព្រមទាំងផ្ដល់ច្បាប់ការងារដល់ពួកគេផងដែរក្រសួងសន្តិសុខមាតុភូមិអាមេរិកដែលហៅកាត់ថា DHS បានលើកឡើងថាកាលពីថ្ងៃប្រហ័សខ្លួនបានផ្ដល់ការការពារជាបន្តអាសន្នដល់ពលរដ្ឋអ៊ុយក្រែនរយៈពេល18ខែបន្តទៀតគណៈដែលប្រទេសស្រុកកំណើតរបស់ពួកគេកំពុងតែជួបសង្គ្រាមយ៉ាងក្តៅគគុកបន្តកើតឡើងអំពីរុស្ស៊ីការសម្រេចចិត្តនេះផងដែរគឺបន្ទាប់ពីមេធាវីអន្តរប្រវេសន៍និងសមាជិកសភាអាមេរិកបានស្នើសុំទៅកាន់ប្រធានាធិបតីលោកជូបៃដិនឲ្យការពារពលរដ្ឋអ៊ុយក្រែនជាពិសេសសិស្សានុសិស្សនិងអ្នកដំណើរឋានៈដឹកនាំសម្លេងភាគច្រើននៅព្រឹទ្ធសភាលោក Jack Summer អ្នកបានសម្ដែងតបនោះទៀតថ្ងៃនេះឋានៈដឹកនាំសម្លេងភាគច្រើននៃព្រឹទ្ធសភាលោក Jack Summer បានសម្ដែងការសារទូចំពោះដំណឹងនេះហើយបានបង្ហោះសារនៅក្នុងបណ្ដាញសង្គម Twitter ថាសហរដ្ឋអាមេរិកនឹងជួយក្បែរពលរដ្ឋអ៊ុយក្រែនជានិច្ច
đói lái nơi bờ tây Ukraine vinh bộ rọt rọt sàn nẹt bàn phía diêm rụt phì khốn từ chốt cao nơi bờ tây chật khang khả năng đại rossi bao cao vì praha giang sơn thoát nâng bàn đá ở rọt sì vinh nơi Ukraine rọt rồi nẹt bàn sập giang nam mình rồi xuống amrik bàn cú bình chạ thả khốn nâng phật đo cả cà phía ở bộ rọt Ukraine chốn nước nông tức đầy amrik chấp bị ngay tìm mồi khai mì nía hai phụ kiện nâng tụt bàn sét nông cả vừa cả rốt prạ nơi amrik càng phong đại Volodymyr Zelensky Pratinia thập đầy Ukraine bàn chân mục mục ông pia nêu sai chết mấy ở Pratin lô khang lấy ruộng khnê chui khốn chết bần toàn khả nạ đầy Ukraine có cùng phong tài rong cà vì praha ắt sầm chạy đầy pì sầm nạ rồi gì hai bộ rọt chỉ tràn có cùng phong tài rong cru mình ai chạ chênh tên à bàn nơi khả nông bọt thay sân trạc thà chết thamay mũi đại sai bần to pì xa rạp bọt đầm miền rồi tư lô vô lô đầm miền Zelensky bàn lước lang thả ấy lời ni miền ca lước lên tô tô tê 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 cứ miền tẹt ngay cặp tù tè bà nọ chỉ mùi khả nị đại lô vô lô đầm miền Zelensky bàn bình chạy prap ca rèn tê nơi ca bình chun bộ rọt phía khuôn chiêng pì xa nẹ tạm cho rõ đỡ biến chênh pì bà tê phong đá khả nạ đại rô xì có cùng phong tè bần to ca vì bà hạ ẩn sẵn sàng giang nam mình khả nạ đại Ukraine có cùng phong tè tụt tui xong chùm nuôi pì bần đà bà tê lô kháng lách bộ rọt nơi xa hà rọt em rích rọt bọn nẹ bàn chênh một thuở bà tà cắm nơi tam rọt xem xe khí nha đâm bây xâm đánh ca con trô đò bà tê Ukraine nâng tiêm tì ai bình chốp sẵn kìm bộ rạt Amrik càng mua chùm nuôn, bàn bà mô bắt đông bình mục sẽ tạo vì miền Amrik tèm bà đón. Đói phụ kê trong ai rạt thập bị bà chặt về thiên ca bình chung cầm lăng yêu thía, từ chùi bà tê Ukraine tốt tôn nâng còn cầm lăng rồi bà rô xí. Cả nạn đại khá tiết tiêm tia lô kháng lệch ở riêng trong đã tránh, ai miền đồng bòn khám miền ca họ há, nơi khăn nông bà tê Ukraine tiết nu. Bà tê bạc ca yêu thía trung tê thông phi xâm nạ rô xí mà lỡ Ukraine ní, cứ thua ai bị phục lô xâm đánh ca thơ cao tô dàng khăn tờ lỡ rô xí. ស្របពេលដែលពលរដ្ឋអ៊ុយក្រែនជាង1.5លានអ្នកបង្ខំចិត្តធ្វើចំណាក់ស្រុកចាក់ចេញពីសង្គ្រាមហើយប្រទេសលោកខាងលិចផ្សេងទៀតក៏កំពុងតែព្យាយាមទម្លាក់ទណ្ឌកម្មគៀបសង្កត់សេដ្ឋកិច្ចរុស្ស៊ីយោងតាមការជួបដំណឹងពីអង្គការសហប្រជាជាតិមករហូតដល់ឡើងពេលនេះពលរដ្ឋអ៊ុយក្រែនចំនួន300ហកសិបបួននាក់ហើយដែលរួមទាំងមានកុមារ20នាក់បានបាត់បង់ជីវិតហើយមនុស្សរាប់រយនាក់ត្រូវបានរាយការណ៍ថារងរបួសព្រោះតែសង្គ្រាមបង្
ប្រជាជនជិត 6,000នាក់នៅអ៊ុយក្រែនត្រូវបានជម្លៀសចេញជិតអស់ហើយកិត្តិកម្មថ្ងៃនេះគណៈដែលរុស្ស៊ីកាន់តែបន្ថែមការវាយប្រហារខ្លាំងឡើងតាមទីក្រុងធំធំរបស់ប្រទេសអ៊ុយក្រែនបទថ្លែងការណ៍ថ្មីពីសារព័ត៌មានចិននេះគឺស្របពេលដែលរដ្ឋាភិបាលទីក្រុងប៉េកាំងនៅតែប្រកាន់ជំហរខ្លួនដោយមិនបានចូលរួមជាមួយប្រទេសលោកខាងលិចដាក់ទណ្ឌកម្មលើរុស្ស៊ីនោះទេ ព្រោះតែបែបនេះហើយប្រជាជនចិនមួយចំនួននៅអ៊ុយក្រែនបានរងការមិនពេញចិត្តក៏ដូចជាអំពើហិង្សាមួយចំនួនលើពលរដ្ឋនៅក្នុងស្រុករបស់ប្រទេសនេះយ៉ាងណាក៏ដោយការពិសារព័ត៌មានក្រសួងការបរទេសចិនបានរាយការណ៍ថាពលរដ្ឋខ្លួនជាង 3,000 នាក់ត្រូវបានជម្លៀសចេញពីប្រទេសអ៊ុយក្រែនដោយជោគជ័យដោយភាគច្រើនតាមរយៈការដឹកជញ្ជូនតាមផ្លូវគោកព្រោះអ៊ុយក្រែនបានបិទច្រកដែនអាកាសរបស់ខ្លួនខណៈដែលស្ថានភាពកាន់តែតានតឹងនោះគេទទួលដំណឹងថាមានពលរដ្ឋចិនមួយរូបរងរបួស ព្រោះតែក្របកំភ្លើងប៉ុន្តែមន្ត្រីក្រុងប៉េកាំងមិនបានបញ្ជាក់ថាជាស្នាដៃភាគីមួយណានោះទេយ៉ាងណាក៏ដោយរដ្ឋមន្ត្រីការបរទេសចិននៅតែបន្តអំពាវនាវឲ្យអ៊ុយក្រែនទទួលខុសត្រូវលើសុវត្ថិភាពពលរដ្ឋចិនគណៈដែលយុទ្ធនាការក្នុងការជួយជំនួយពួកគេត្រឡប់មកស្រុកកំណើតវិញកំពុងតែធ្វើជាបន្តបន្ទាប់ គូរំលឹកថាការពិសារបដាកន្លងទៅនេះរុស្ស៊ីនិងអ៊ុយក្រែនបានព្រមព្រៀងគ្នាជាថ្មីឲ្យមានការឈប់បាញ់និងរៀបចំច្រករបៀងជម្លៀសពលរដ្ឋចេញពីប្រទេសប៉ុន្តែមិនយូរប្រមាណកិច្ចព្រមព្រៀងនេះប្រែជារលាយទៅវិញដោយអ៊ុយក្រែនចោទថារុស្ស៊ីបានបំពានបទឈប់បាញ់ម្ដងទៀត យើងបន្តតាមដានពីសង្គ្រាមនៅអ៊ុយក្រែនដែលនៅថ្ងៃនេះរុស្ស៊ីទើបប្រកាសផ្អាកឈប់បាញ់លើក្រុងកំពង់ផែយុទ្ធសាស្ត្រម៉ារីយ៉ូប៉ុលដោយមានបទអន្តរាគមន៍លំអិតពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរស្រីពេជ្រថ្ងៃនេះគឺជាថ្ងៃទី10នៃសង្គ្រាមឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនតើស្ថានភាពវិវត្តយ៉ាងដូចបេចេះខ្លះឬថាដូចជាមានកន្លែងខ្លះកងទ័ពរុស្ស៊ីបន្តវាយប្រហារយ៉ាងសន្ធាប់ក
ទូស្បោយទេរុស្ស៊ីបានបន្តនឹងបង្កើនការវាយប្រហារលើទីក្រុងតូចធំរបស់អ៊ុយក្រែនកាន់តែច្រើនឡើងច្រើនឡើងជាពិសេសនៅតំបន់ជុំវិញរដ្ឋធានីគៀវតែម្ដងក្រុងឆាកនីគៀវនៅភាគខាងជើងនៃប្រទេសរងគ្រោះខ្លាំងជាងគេដោយមាន
ការវាយប្រហាររបស់រុស្ស៊ីនឹងបានផ្ដាច់ជីវិតមនុស្សអស់យ៉ាងហោចណាស់ក៏ 47នាក់ដែរតាមបណ្ដាញ ជាប់តំបន់គ្រីមេដែលមានប្រជាជនរស់នៅជាង 290,000នាក់ហើយនៅប៉ែកខាងកើតក្រុមផ្ដាច់ទឹកដីនិយមរុស្ស៊ីដណ្ដើមបានទីតាំងប្រាំមួយថែមទៀតនៃតំបន់ ច្រកផ្លូវមនុស្សធម៌ដើម្បីអាចទទួលស្បៀងអាហារឬក៏ថ្នាំសង្កូវនិងប្រកាសជំលះជនស៊ីវិលបន្ទាប់ពីបានរកឃើញកិច្ចព្រមព្រៀងជាមួយរុស្ស៊ីផ្អាកការឈប់បាញ់ជាបណ្ដោះអាសន្នក្រសួងការពារជាតិរុស្ស៊ីក៏បានប្រកាសបញ្ជាក់ព័ត៌មានដែរថាកងទ័ពរុស្ស៊ីនិងរដ្ឋាភិបាលស្ងប់ស្ងាត់ដើម្បីឲ្យជនស៊ីវិលអាចចាកចេញពីទីក្រុងតាមច្រកមនុស្សធម៌និងច្រកផ្លូវដែលមានកំណត់នៅក្នុងកិច្ចព្រមព្រៀងការជំលះជនស
cần đá nơi bà tết chung ngay bà mán chiên ngà bì rôi mà phê kì lô mái bì tì krong ngà công bông phai Mariupol nì. Sân khâm tha ca chùm lý chôn xì vết ai nâng bà bà tớ bán đôi xì kà đây bà ká nâng khâm yên ca rùm lô bọt chục bánh. Có bàn tay xuôi sao xài xài bích bà tam bò rà miên đầy dương tuột từ tuột bàn ẩm bánh mấy ní. Cả chùm lý chôn phì khluôn mần ai chạp bà đào bán tế bì bố miên cả rà nây rùm lô bọt chục bánh tràn bếch bì xâm nạc yô thê rô xì. Thôi bà miên cả bạc phá lư ao miên cả chùm lý chôn xì vờ mến, có bà tài rô xì cho bà chìa nâng xâm rốc vì bà hà dô krong gom bông phai nít chạy chìa nâng khàn. Ta krong gom bông phai ní miên lẹ cả nạ yô thật xa dàng nà tớ chá. Chà Mariupol rong ca viên plong tùm lẹ cọp bay giang sân thoáp nâng chịt mùi sạp đá cho kinh mộng hai giới bình. Cứ chứ ca viên bảo hát đôi khuyên á sô tê ni bật tam ca riêp rõ bảo bảo lục cho vai krong. Krong đài miên bảo chi chôn chít cần lạ liên nẹ ru nấu đạch tật đạch lương khuyên chùm này á hát tăng tê bì bảo mắn thang ngay mộng hai. Bảo sân bảo rô si dô krong gom phong phai nị bán nu viên bất chưa rộ bọt mây mùi nây sông kriêm nơi uy khen. Miên tì tăng nơi phía kháng cao chương khăn thủ bông bảo tế. Krong Mariupol thật nơi chân lọt đồng bọn phía kháng cao cực krong đài krong đạch tật đ ในยมรูซีดนเน็ตนึ่งดับบอนครีเมย์โดยเช่นนี้ไฮดับบอนครีเมย์นี้โดยสายปิดบานดังสัตคือทันในครั้งดองกันดับได้ดอกบารูซีตั้งแต่ปีชั้นปีปอนดับบอนเมาโดยเช่นนี้บารูซียกที่กรงกบุงภายมาริโอโปลนี้บานเตี้ยนูรูซีนั่งอาตอบจวบดับบอนเพียคางการเตอร์ดับบอนครีเมย์ไฮอาเป็นจูนกองกำลังช่วยคเนตตัวเองตัวเมาบานอย่างสรุลกาปีชั้นปีปอนดับบอนเปิดตู้สังเครียมในเพียคางการอุยเครนกลายปีสังรูซีกระสอบยกกรีเมบานุคือกรงมาริโอโปลนี้ไฮได้เชื่อรนแยงตุบกำลังวีประฮาปีสำนักกรมประดับตึกใดนิยมรูซีมกปีดับบอลขังการหรือมินจิอาร์คือดับบอลโดนเนนุมายังไม่เตี้ยไอเลยนี่รูซีดามโยบานกรงในตามบันดาวิสมอดอาซุสไคซงเนงเบดิยองบานต่อแต่หายหายมาสมัยกองตัวรูซีแทนแตงวีโยบานรงจากอากิสนีดอทมระบบอุยเครนได้จุ่มรุ่งเอากรมประเทศมหาอุตสาหกรรมแตงปรัมปีบันไทยบุตรตอนกรรมทำไมเตี้ยเลือรูซีวีดันโยกตามปีดับบอลมวยเตอร์ดับบอลมวยปีกรองมวยเตอร์กรองมวยหายใบโยกดับกรองมาริโอโปลบานเตี้ยนูเมียนในท่าตั้งปีดับบอลไปคางการอุยเครนดอกเพียคางตะบงครีเมย์กึ่งหนึ่งทัดเตอร์คราวกันดับได้รูซีแตงอ้ออุยเครนหนึ่งนู้เมียนจระแต่มวยกดกึ่งไปคางกาคางเล่งไอกาจอจ้าเนื้อไงติใบหรือชมติใบเนื้อไงนี่หรือก็เนื้อไงสายตุ่มน้องจิกเมียนลาตพอลเอาไว้เต้ปีปรุรุสีดังแต่มายางกึ่งดำเร่อเอาอุยเครนพร้อมตัวโยกและคันระบกล้วนเมียนเจอาร์กึ่งตรรมสายอาวุธมันโจปะสมปวันหนึ่งเมียนอาวุธหนุ่ยกระเอะเติบรุสีพร้อมมันชุบสังเครียมปนใต้สำหรับเป็นนี่กลายอ่อมปีบังการกาวีประหาปวดครอบอุยเครนสเตอร์แต่ปีกรุ๊ปตื้อรัสเซียกำปองแต่ทเวสังเครียมขลังได้เลือสมรภูมิมวยเตี้ยกือในขนมพเตยโปรเตคลอนไอเอเมนเตสกมิงจาแมนตั้งปีโจเฉลียนเปียนอุยเครนในทั้งไงที่มาไปบุญกุมแผ่เมอรัสเซียกำบังกราบอย่างคลั่งคลาสำเร็จประชังในขนมสกปรกบานจับครวนบัดประปวนน้ำมันดานสับสายปอร์มีนไอเกรย์หอยบังการบับกันแต่ตั้งแต่คลังล่างคลังล่างเจ้าได้ในทั้งไงสกมาสมัยลูกเวลาเดียเมปูตินบานเจ้าฮัตเตเลคาเรือจับบับหมวยกรงดักตุกรุบบกโกลนาแดบสับสายปอร์มีนมันปิด
tiệm tông từ nâng vô thiên Rusi ao cho bọn tân kia đó tới đập pram chnam và tam nẹ nọ bịa ở vị miền kèm lắng Rusi chăm bách trở tại bồng rừng chụp bắp ní cứ đầm bay pro chôm nâng sừng kềm po ở miền pro chang nông Rusi bẹ pon nâng vị bát nội Ukraine hai chương ní từ tiệt sợi bịch Rusi than tiếng rớt bắn tăng chay pro chang nâng bắn đánh po ở miền nâng bắn đánh sừng cúm đòi sầm rách bất tốp nâng cắt đặt pro pon internet Rusi pi phục hàng cai tại mặt đòn đội nơi chân nâng cơ hội hàng chương pro chia po rớt Rusi bên ní mà ai pra bắn đánh sừng cúm bàn tiệt tế ពួកគេអាចទទួលព័ត៌មានបានតែតាមរយៈសន្តរកថាផ្លូវការតែប៉ុណ្ណោះឥឡូវនេះភ្នាក់ងារសារព័ត៌មានបរទេសដូចជាប្លុមបែកBBCបានសម្រេចចិត្តផ្អាកការងាររបស់អ្នកកាសែតអ្នកឆ្លើយឆ្លងព័ត៌មាននៅរុស្ស៊ីមួយរយៈសិនដើម្បីធានាសុវត្ថិភាពរបស់ពួកគេ CNN ក៏បានផ្អាកការផ្សាយជាភាសារុស្ស៊ីដែរ អង្គការណាតូឬក៏អូតង់បានប្រកាសថ្កោលទោសរុស្ស៊ីដែលបានវាយប្រហារលើមជ្ឈមណ្ឌលនុយក្លេអ៊ែរអ៊ុយក្រែនហើយសន្យាដាក់ទណ្ឌកម្មថ្មីបន្ថែមលើរុស្ស៊ីដើម្បីបិទបញ្ចប់សង្គ្រាមក៏ប៉ុន្តែបកសម្ព័ន្ធអាត្លង់ទិកមិនបង្កើតតំបន់ហោះហើរហាមឃាត់នៅអ៊ុយក្រែននិងទៅតាមសំណើរបស់អ៊ុយក្រែននោះទេអូតង់ឬក៏ណាតូបានអះអាងថាការសម្រេចនេះគឺដើម្បីបញ្ជៀសកុំឲ្យមានសង្គ្រាមទូទៅនៅអឺរ៉ុ
Otong, Luke Jens Stoltenberg, Akalekatika Onka Nato Ru Otong Ban Panjulta, Samajik Onka Teng Oh Ban Patisite Mun Luke Dai Knossan Cream the Ukrainte, Mun Swang Rok Jum Lu Jimui Nunat, Chisam Ponka Piersantisok, Tub Onka Man Ak Lodge Jum Lai Vichimin Turnung Sam Narabo Ukrain, Somong Kat Dumbon Hoha Ham Quat No, Bong Kat Dumbon Hoha Ham Quat. Cứ chưa bị thiên là ca viết bà dụt đại miên này mà nâng thua sống kriếm, đòi ông ca trở bình chun dân hoa chung băng tự vừa bắt bắt ca ca phía đàn ạ ca Ukraine, hỏi bánh tùm lẹ dân hoa rù xí đám bây bằng khom ai rù xí cổ rộp đông bón hoa hà ham khuất nụ. Nhi cứ chưa ca bình dụt, rồi bỏ lúc bà mục ông ca ô tóng đại cụ bình chạy tiệt thả, ông ca miên tùm nụ khô trở thua giang nạ bình chúc sống kriếm rồi bỏ rù xí nơi Ukraine bình ai riết đá. ពីព្រោះការរៀបដាល់នាំឲ្យមានគ្រោះថ្នាក់កាន់តែខ្លាំងមហន្តរាយកាន់តែអាក្រក់មនុស្សរងទុកកាន់តែច្រើនការវាយប្រហារលើមជ្ឈមណ្ឌលនុយក្លេអ៊ែរនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនយប់មិញគឺជាទង្វើគ្មានទំនួលខុសត្រូវមួយនៃសង្គ្រាមដែលគេចាំបាច់ត្រូវតែបិទបញ្ចប់ឲ្យបាននេះជាពាក្យទទូចរបស់លោកយ៉ែនស្តុលទែនបែរដែលបានព្រមានទៀតថាស្ថានភាពនៅអ៊ុយក្រែនកាន់តែអាក្រក់នៅថ្ងៃខាងមុខ ជនស៊ីវិលស្លាប់កាន់តែច្រើនប្រទេសកាន់តែហិនហោចពីព្រោះរុស្ស៊ីនិងប្រើអាវុធធ្ងន់ធ្ងរកាន់តែច្រើនអង្គការបានពង្រឹងការការពារខ្លួនរួចជាស្រេចទៅហើយដោយបានដាក់ពង្រាយជាលើកទី1កងកម្លាំងប្រតិកម្មរហ័សចំនួន នេះគឺជាវិធានការដំបូងដែលអង្គការអាចនឹងពង្រឹងបន្ថែមបើចាំបាច់លោកអគ្គលេខាធិការអង្គការអូតង់ឬណាតូបានសង្កត់ធ្ងន់ទៀតថាអង្គការបានកោះប្រជុំជំនួបក្រុមរដ្ឋមន្ត្រីការពារជាតិនៅថ្ងៃទី16មិនិនាខាងមុខដើម្បីសម្រេចចិត្តក្នុងតុល្យកាលនៃសង្គ្រាមដប់ថ្ងៃរវាងរុស្ស៊ីនិងអ៊ុយក្រែនដោយបានអះអាងថាកងទ័ពរុស្ស៊ីស្លាប់11,000នាក់យន្តហោះ ចម្បាំង48គ្រឿងត្រូវបានបាញ់កំទេចធំភេកិច្ច47គ្រឿងត្រូវបានបាញ់កំទេចរថក្រោះ287គ្រឿងត្រូវបានបាញ់កំទេចរថពេទ្យដែក947គ្រឿងត្រូវបានបាញ់កំទេចកំភ្លើងធំ148គ្រឿងត្រូវបានបាញ់កំទេចរថយន្តដឹកទ័ព443គ្រឿងត្រូវបានបាញ់កំទេចនិង រថយន្តដឹកប្រេងឥន្ធនៈ60គ្រឿងត្រូវបានបាញ់កំទេចការអះអាងរបស់ក្រសួងការពារជាតិនៃប្រទេសអ៊ុយក្រែនបង្ហាញដូចនេះគឺនៅលើទំព័របណ្ដាញសង្គម Facebook របស់ក្រសួងនេះហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន The New Voice of Ukraine យ៉ាងនេះក្តីនេះគឺជាការបញ្ជាក់តុល្យតែភាគីម្ខាងបំណងរបស់ប្រទេសអ៊ុយក្រែនដែលឡែកចំពោះភាគីនៃប្រទេសរុស្ស៊ី ដែលជាមហាអំណាចយោធាធំទី2លំដាប់ពិភពលោកតែងតែច្រានចោលចំពោះតួលេខរបស់ក្រសួងការពារជាតិអ៊ុយក្រែនដោយបញ្ជាក់ថាកងទ័ពរបស់រុស្ស៊ីស្លាប់មិនដល់500នាក់នោះទេចាប់តាំងពីសង្គ្រាមទុះឡើងនៅថ្ងៃទី21កុម្ភៈមកនេះហើយចំនួន
ទួលលេខនៃការខូចខាតគ្រឿងសពាវុធក៏ប្រទេសរុស្ស៊ីបានបដិសេធផងដែរប៉ុន្តែការបង្ហោះតាមបណ្ដាញសង្គម Facebook និងវីដេអូឃ្លីបបានបង្ហាញជាច្រើនដែលគ្រឿងសពាវុធរបស់រុស្ស៊ីតែងតែត្រូវបានបាញ់កំទេចដោយកងទ័ពអ៊ុយក្រែនគឺការវាយឆ្មក់នៅពេលដែលសពាវុធទាំងនោះកំពុងតែធ្វើដំណើរឆ្លងកាត់ភូមិរបស់សហគមន៍ ហើយពេលនោះកងទ័ពរបស់អ៊ុយក្រែនលាក់ខ្លួនក៏បានបាញ់កំទេចសពាវុធទាំងនោះសពាវុធដែលរងការបាញ់កំទេចដោយកងទ័ពអ៊ុយក្រែននោះត្រូវបានមើលឃើញដូចជារថក្រោះរថភ្លើងដែករថយន្តដឹកប្រេងឥន្ធនៈរថយន្តដឹកកងទ័ពជាដើមហើយសូម្បីតែការធ្លាក់យន្តហោះធ្លាក់អធំភេកជ្ជៈក៏ត្រូវបង្ហោះឲ្យឃើញតាមវីដេអូឃ្លីបនៅលើបណ្ដាញសង្គមផងដែរ ស្របពេលដែលសង្គ្រាមកំពុងតែផ្ទុះឆេះយ៉ាងសន្ធោសន្ធៅទោះបីជាមានបាត់ឈប់បាញ់គ្នាត្រូវបានបង្កើតឡើងនៅតំបន់ចំនួន2ក៏ដោយតែទីបំផុតការអនុវត្តបាត់ឈប់បាញ់គ្នានៅតំបន់ចំនួន2ដើម្បីជំនះជនស៊ីវិលនោះក៏មិនអនុវត្តបានដែរភាគីខាងប្រទេសអ៊ុយក្រែនបានចោទភ្លាមៗទៅភាគីរុស្ស៊ីថាជាអ្នកបង្កការរំលោភលើបាត់ឈប់បាញ់គ្នានោះគឺមិនបានមួយម៉ោងផងនោះ ស្រាប់តែមានការផ្ទុះកំភ្លើងចេញពីភាគីរុស្ស៊ីដោយការបាញ់គ្រាប់កំភ្លើងធំចូលមកតំបន់ដែលត្រូវជន់លៀសប្រជាជនប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីសេឡេនស្គីនៅតែបន្តសុំជំនួយយ៉ាងសព្វភាពជំនួយគ្រប់បែបយ៉ាងទាំងអស់តាមដែលអាចធ្វើទៅបានរបស់សហគមន៍អន្តរជាតិដើម្បីជួយកងទ័ពអ៊ុយក្រែន និងប្រជាជនអ៊ុយក្រែនដែលកំពុងរត់ភៀសខ្លួនចាកចេញពីប្រទេសដោយសារតែសង្គ្រាមលោកប្រធានាធិបតីសេឡេនស្គីដែលបានអះអាងថារុស្សីកំពុងស្ថិតនៅក្នុងរដ្ឋាភិបាលនៅឡើយនោះទីដើម្បីបញ្ជាទ័ពការពាររដ្ឋាភិបាលរបស់ប្រទេសអ៊ុយក្រែនប្រឆាំងនឹងការលើកទ័ពលុកលុយឆ្លៀតពៀនរបស់កងទ័ពរុស្ស៊ីគឺរដ្ឋាភិបាល នៅតែស្ថិតក្នុងការគ្រប់គ្រងពីកងទ័ពអ៊ុយក្រែនទោះបីជារងការបាញ់ជញ្ជ្រុំដោយកំភ្លើងធំឬក៏ដោយក្របមីស៊ីលរបស់រុស្ស៊ីក៏ដោយនោះលោកបានអះអាងថាកងទ័ពរុស្ស៊ីមិនអាចវាយកាន់កាប់រដ្ឋាភិបាលគីវបានដោយងាយនោះទេលោកបានបញ្ជាក់ថាកម្លាំងរបស់ប្រជាជនឆ្លៀកពាក់ស៊ីវិលក៏មានអាវុធកាន់ក្នុងដៃដែរដើម្បីប្រឆាំងនឹងកងទ័ពរុស្ស៊ី សារព័ត៌មានរបស់ប្រទេសអង់គ្លេសឈ្មោះថា The Times បានចុះផ្សាយថាលោកប្រធានាធិបតីសេឡេនស្គីបានចាក់ផុតពីការធ្វើឃាតដោយកម្លាំងសម្ងាត់ដោយកម្មង់ដោពិសេសឬទីហានស៊ីជ្រួលដែលរុស្ស៊ីបញ្ជូនមកចូលរដ្ឋាភិបាលគីវតាំងពីថ្ងៃផ្ទុះសង្គ្រាមមកនោះគឺបានកិច្ចពីការបាញ់សម្លាប់នោះគឺបានបែកលើកមកហើយកាលពីថ្ងៃសៅរ៍សារព័ត៌មានThe Times បានឲ្យដឹងថា លោកសេឡេនស្គីហ៊ាបនឹងគ្រោះថ្នាក់នៅពេលដែលលោកធ្វើដំណើរទៅកាន់ជាយរដ្ឋាភិបាលគីវដើម្បីត្រួតពិនិត្យស្ថានភាពសឹកនៅទីក្រុងដ៏ធំមួយនេះពេលនោះស្រាប់តែមានកម្លាំងសម្ងាត់បានចូលគៀបមកដល់តែទីបំផុតលោកបានចាក់ផុតពីការប៉ុនប៉ងធ្វើឃាតដែលកាសែតរបស់អង់គ្លេសបានចុះផ្សាយថាវាជាការប៉ុនប៉ងលើកទី3ហើយការធ្វើឃាតលោកសេឡេនស្គី នៅពេលដែលជនភៀសខ្លួនកំពុងតែមានកំណើនយ៉ាងគំហុកទៅកាន់ប្រទេសជិតខាងដែលអាចមានរហូតដល់ទៅជាង1.5លាននាក់ដែលជាការប្រកាសជាផ្លូវការដោយទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិនោះហើយបើតាមប្រភពផ្សេងៗទៀតគឺអាចមានរហូតដល់3លាននាក់ទៅហើយនៅពេលនេះសហភាពអឺរ៉ុបបានប្រកាសផ្តល់ជំនួយទៅឲ្យជនភៀសខ្លួននៃប្រទេសអ៊ុយក្រែន និងជនជាតិណាទាំងអស់ដែលរត់ចេញពីប្រទេសអ៊ុយក្រែននោះគឺ500លានអឺរ៉ូប្រធានស្នងការសហភាពអឺរ៉ុបអ៊ូសាឡាវ៉ាន់ដឺឡាយ៉ង់បានប្រកាសថាការអង្គាសប្រាក់ដើម្បីជួយដល់ជនភៀសខ្លួនជាលើកដំបូងរបស់សហភាពអឺរ៉ុបនោះគឺទទួលបានប្រាក់500លានអឺរ៉ូប៉ុន្តែ លោកស្រីបានបញ្ជាក់ថាសហភាពអឺរ៉ុបនឹងបន្តរីអង្គាសប្រាក់ដើម្បីផ្តល់ជំនួយថែមទៀតទៅដល់ជនភៀសខ្លួនអ៊ុយក្រែនជាមួយគ្នានេះប្រធានស្នងការសហភាពអឺរ៉ុបរូបនេះបានទទួលដល់បណ្ដាប្រទេសផ្សេងៗទៀតនៅខាងក្រៅអឺរ៉ុបឲ្យផ្តល់ជំនួយសម្រាប់ជនភៀសខ្លួនអ៊ុយក្រែនដោយភាពអាណិតអាសូរព្រោះប្រជាជនអ៊ុយក្រែនខ្លាចជាជនរងគ្រោះដោយសារសង្គ្រាមឈ្លានពានពីមហាអំណាចរុស្ស៊ីស្របពេលដែល
sân krim nơi tại bàn tòa tu giang sân thu sân thân nụ. Sở rập thêm miên, vọt thêm miên là bà rọt màn trái ca bà rọt thị xa rọt ảm rịch áp thân nịp lại kèn. Màn tất đo bà tì bà lâu. Đây, xâm rập bà tì bà lâu mùi bà nọ, cứ miên chân bì khuôn chất sắp rạm mơ nẹ tự hào. Xa rọt ảm rịch bàn bà rọt bà rọt bà châm nuôi phìm phìm bây rồi hà sắp liên đô la xa rọt ảm rịch. Xâm rập chân bì khuôn thân nụ. Đại sạch bạc tháng lúc kết nông châm nuôi sắp biểu vật rồi bác xa rốt ảm rích tự áo con tộp Ukraine phong này. Bởi một ca tụt ảm rích áo tư ni phái cảnh bản chú phim phim chứ mùi nâng xa mạng phía ký Ukraine. Dmitry Kileba nơi tam prom đai này bởi tích bố lộn. Đại chúng lúc này trở bàn nẹ sinh kết ca mưu kinh thả. Cứ chỉ ca lực tất chất rồi bác xa rốt ảm rích. Nông ca quam trở bởi tích Ukraine cầm bông tay bởi dụng bởi chăng ca bì ai gửi phiếp à thập tay phiếp rồi bác luôn. Sự đầy rìa ca rồi bác ạ cha chê ra bàn chọc sai thả bởi một ca tuốt ảm rích bàn đất đai thị nìa chỉ mùi nâng sở mạng phía ký Ukraine cô lý bà cho tật khăn nông bởi tích Ukraine hỏi bàn ca xong tình yêu tiết nơi nông tất đầy Ukraine đại tình hữu hào chia tất đầy thật nông sân kriêm nì ca truyền biên bì mà hà ảm nạc rút xì. Lúc ảnh thủy nhiên lại cần nâng tại bệnh trạng trong hồn rồi bác xa rốt ảm rích thả. Xa rốt ảm rích quam trô Ukraine nông xa mặt tập hiệp mùi đo khá hạn ca bìa ca truyền biên bì xâm nạc bà tế rù xì. Nơi khốn nông chung nốt nụ, lúc ảnh thủy nhiên lại cần có phía dìm bình dụng phong đai tên xa mạng phía kì Ukraine ảm bì ca đai ảm ca NATO. Nâng xa rốt ảm rích mình xâm rách ham hò hào lưu lòng hò ác ca Ukraine. Đói mình ai thuốc tám xâm nai rồi bác bà thị niên thư bà đây Ukraine. Ông ca NATO bán bằng chết thả ca đai khuôn kỳ. Mình xâm rách cho bẹp quan phát tuôn. Nơi lưu tất đây Ukraine. Đói mình bằng chút tốt nụ. Cứ trong chiếc ai phật. Nơi ca phát tục xứng kìm phát tuôn chi mùi nâng Rússi. Tại NATO bà miên thả. Lực lên tại xa mạ chức rồi bác luôn. Na mùi. Trời bán chuyên biên. Vì xâm nạc con tộc Rússi cư NATO trở tại châu ổn trạc cùng chí bần tuần. Nơi khốn nông nhiệt tí bật tạc ổn trạc chiết bảo trạm tháng ngày, dương xùm bần tổ tạm đàn ổng bì xong kriêm nơi Ukraine đã công phung tại ổng ruôn bà nhà hà xoắn tiết xúc bị phục luộc dường. Mong bì xây nâng chôn khuôn mộc lùm ớt bò đề mê nì. Chúng rịp xù bì xây. Bát chúng rịp xù xây bích. Vì xây lô Putin tớp tại bàn bảo cả cùng riêng thà Ukraine ách nâng bắt bằng lại khán thị cả chia rọt ai kỳ riêng. Ta ấn ní miền này bài mệnh đời chá? Bà Thầy Pích, ní cư chỉ biện cùng riêng thăm mây mùi tiết đại lô Putin hạ trong xâm đáy thá ba Ukraine nơi tại bản tò bảo dụt mình prom tổ tùa dục lạc khăn tìm tiê rồi bỏ Rússi tế nú. Cư miền này thá thang ngày kào tớ bê Rússi về chân nè tàng sống. Cư Rússi ác nâng chá ba mươi dục đàn đầy Ukraine tàng mũ lmộc thơ vơ chị đàn đầy rồi bỏ Rússi tại mà đòn. Đồ dương bản đằng hai thà bị đầm bốn. Lô Putin bản ác án thà mình miên bòm nón cho chlinh biên đàm bầy cục cồng Ukraine tì. Bà tập bạc ca dô thiê rợ bò Rússi cư cron tài trong tùm lẽ rạch thà phì ba lô Zelensky tài bản nó hỏi đạc bần tóc chùm nuốt đời rạch thà phì ba thamay đài rợ nọp nâng Rússi. Miên này thà Ukraine nơi tài chia bảo tế Ukraine đò đài tế tài cron tài thà khai chia bảo tế con trai rợ bò Rússi. Có bần tài chìa môi nâng bị cùng riêng thamay ca bị thay mà xa mênh rợ bò lô Putin ni. Cứ vì hạ mì này thà, Rússi ách nâng cầm tích phép chìa rắt, phép chìa bảo tế rồi bảo Ukraine tại mà đó. Pôl cứ lúc bảo tế Ukraine chênh bì phán tì bì phục lục tại mà đó. Sởi bình. Mình trăm tay cùng riêng bản này tế, lúc Putin bản lực làng tiết thà nẹ nà cả đói để hiên cầm nót đàn à ca rồi bảo Ukraine thà chìa đầm bòn ham khoát ca hò há. Cứ nẹ nụ ái nâng khai chìa sật trớ thư sẵn kriêm nâng Rússi hài. Hồi tệ tình nâng toàn là cam sẽ tới cách ở rộng bọc công bởi thầy lô kháng lệnh vinh. Lô Putin bán ác áng tha cư vi miên tùm rung chỉ ca bỏ cả sẵn kriêm vì xâm nạc công bởi thầy lô kháng lệnh mộc lưu Rússi. Vì xây ta sẽ thân ở phía nội Ukraine bởi lý miên lại cả nạ thân ngôn nâng lông bạc giang nạc lạ đá chá. Bà Thầy Pích dùng tam phò đồng miên đại dương tổ tụ bán cư con tòa Rússi mình toàn viên đàn đám bán tì krong kêu tàng srong nụ tế bà tụ bây chỉ kê bán bằng thêm ca tùm lẹ krop bài giang đồng nòng cả đói tàng nơi khăn nông tì krong nâng nơi chê tì krong kêu. Chầm nay nơi tì krong khá kêu sẽ thật nơi phía ấy sán đài chê tì krong thông tì pi rồi bỏ Ukraine vinh nụ. Lúc bà thuyền thập đầy Zelensky bán ác áng tha con tòa Ukraine còn bung tại prang prai anh bà yút đám bây đàn đám dốc một càng cặp vinh. Nơi tì krong khá kêu ní Thầy Pích còn tòa Rússi bàn tùm lẹ cọp bài nâng bánh plow mì xìl tràn khlang xâm bàm nạp bàn màn thang ngày mọc nì.
hỏi chắc bình luận ngày sáng mốc, con tòa bà Rússi bàn bóng cao cả về bởi dụt nơi tì cỏ mùi tiết, chứ mùa Mariupol, đại chi tì cỏng cầm bông phai dụt tật xác đọt xâm khăn, nơi mọt xâm mọt Azov, phía ác nêu y kèn. Con tòa bà Rússi miên bòm nón đần đàm dục tì cỏng ni ỏi bán, bụ đàm bây dục viết thua chỉ spiên tòa chọp ở rô viên đồng bọn đồn bác phía kháng cao y kèn, chứ mùi nâng đồng bọn kì mê, đại con tòa bà Rússi cầm bông tài triêm xâm rốc chôn một hàng thập bông y kèn. យោងតាមការប្រកាសរបស់លោកអភិបាលទីក្រុងមារីយូប៉លការពីថ្ងៃម្សិលមិញទីក្រុងមារីយូប៉លនេះត្រូវបានកងទ័ពរុស្ស៊ីទម្លាក់គ្រាប់បែកនិងឡោមព័ទ្ធជិតចំនួន 5,000 នាក់នៅទីនោះរស់នៅដោយគ្មានចំណីអាហារគ្មានភ្លើងអគ្គិសនីនៅក្នុងសេតនាភាពដ៏ត្រជាក់បំផុតយោងតាមភាគីអ៊ុយក្រែនគម្រោងបើកផ្លូវមនុស្សធម៌ជន់លៀសប្រជាជនស៊ីវិលចេញពីទីក្រុងមារីយូប៉លត្រូវបានអាក់ខានទៅវិញដោយសារតែភាគីរុស្ស៊ីនៅតែបន្តវាយប្រហារតែទិន្នន័យចំនួនទូលេខអ្នកស្លាប់វិញស្រីពេជ្រគិត 3,300 នាក់ហើយខាងទីហ៊ានរុស្ស៊ីមានស្លាប់ចំនួនតែ 498នាក់តែយ៉ាងណាក៏ដោយស្រីពេជ្រពុំមានប្រភពឯករាជ្យណាមួយអាចមកអះអាងទូលេខទាំងអស់នេះបានទេសម្រាប់ពេលនេះ តែកិននឹងអន្តរាគមន៍អន្តរជាតិដើម្បីចូលរួមដោះស្រាយវិបត្តិដ៏ធ្ងន់ធ្ងរមួយនេះ តាមមានពន្លឺយ៉ាងណាខ្លះដែរបិស័យបាទស្រីពេជ្រតែកិននឹងការចូលរួមជួយនេះវាមានពីរផ្នែកមួយជួយអ៊ុយក្រែននៅក្នុងការតស៊ូប្រយុទ្ធការពារស្រុកទល់នឹងការឈ្លានពានរបស់រុស្ស៊ីរីឯមួយទៀតគឺជួយរៀបចំបើកផ្លូវឲ្យមានដំណោះស្រាយការទូតរវាងភាគីទាំងពីរ ការប្រយុទ្ធថ្ងៃសៅរ៍លោកវីឡូឌីមីសេលែនស្គីបានទូរស័ព្ទជាមួយលោកជូបៃដិននិងបានថ្លែងសារតាមវីដេអូទៅកាន់សភាកុនក្រេសរបស់អាមេរិកផងដែរលោកសេលែនស្គីបានអំពាវនាវសុំឲ្យសហរដ្ឋអាមេរិកជួយឲ្យបានច្រើនជាងនេះទាំងផ្នែកថវិកាទាំងគ្រឿងសព្វាវុធនិងបន្ថែមទណ្ឌកម្មទៀតទៅលើរុស្ស៊ីសភាកុនក្រេសអាមេរិកបានសន្យាជាមួយនឹងលោកប្រធានាធិបតីអ៊ុយក្រែនថានឹងបញ្ចេញកញ្ចប់ប្រាក់ចំនួន 10,000,000 ដុល្លារដើម្បីជួយអ៊ុយក្រែនផ្នែកសន្តិសុខផ្នែកមនុស្សធម៌និងជួយរៀបចំស្ដារសេដ្ឋកិច្ចឡើងវិញដោយឡែកមានសមាជិកសភាអាមេរិកខ្លះបានប្រកាសគាំទ្រចំពោះសំណូមពររបស់លោកសេលែនស្គីដែលសុំឲ្យអាមេរិកនិយាយជាមួយប្រទេសអឺរ៉ុបខាងកើតឲ្យផ្ដល់យន្តហោះចម្បាំងដែលផលិតដោយរុស្ស៊ីយកមកឲ្យអ៊ុយក្រែនព្រោះថាយន្តហោះទាំងនោះគឺទាហានអ៊ុយក្រែនចេះបើក លោកโจเซบอเรลប្រមុខការទូតអឺរ៉ុបវិញបានអះអាងនៅព្រឹកថ្ងៃអាទិត្យថាប្រទេសអឺរ៉ុបភាគច្រើនក៏បានគាំទ្រដែរចង់ឲ្យមានការបញ្ជូនយន្តហោះចម្បាំងសូវៀតប្រភេទ MIG ដែលមានសល់តាមប្រទេសអឺរ៉ុបខ្លះយកទៅឲ្យអ៊ុយក្រែនព្រោះថាយន្តហោះទាំងនោះកងទ័ពអ៊ុយក្រែនចេះបើកតែយ៉ាងណាប្រទេសពាក់ព័ន្ធដូចជាបុលហ្គារីប៉ូឡូញនិងស្លូវ៉ាគីជាដើមបានបង្ហាញជំហររារែកនៅឡើយចំណែកលោកបូរីសជុនសុននាយករដ្ឋមន្ត្រីអង់គ្លេសវិញបានប្រកាសនៅថ្ងៃអាទិត្យ អំពីកិច្ចប្រជុំមួយនៅសប្តាហ៍ក្រោយជាមួយនឹងកាណាដាហូឡង់និងប្រទេសអឺរ៉ុបខាងកើតខ្លះដូចជាប៉ូឡូញសាធារណរដ្ឋឆែកនិងហុងគ្រីលោកជុនសុនមានផែនការធំៗចំនួន 6 ចំណុចដើម្បីជួយអ៊ុយក្រែនដែលលោកបានអះអាងថាក្នុងនោះមានការបង្កើតសម្ព័ន្ធភាពអន្តរជាតិដើម្បីជួយផ្នែកមនុស្សធម៌ព្រមទាំងជួយអ៊ុយក្រែននៅក្នុងសមត្ថភាពការពារខ្លួនទាំងផ្នែកការពារជាតិនិងផ្នែកសេដ្ឋកិច្ចប្រឈមនឹងការដាក់សម្ពាធពីរុស្ស៊ី តែកិនតឹងនឹងមតិបាយការទូតវិញយើងឃើញថាប្រធានាធិបតីទួរគីនិងនាយករដ្ឋមន្ត្រីអ៊ុយក្រែនកំពុងតែហក់ចូលសុំខ្លួនជួយជ្រោមជ្រែងនៅក្នុងការចរចារវាងរុស្ស៊ីនិងអ៊ុយក្រែនកាលពីថ្ងៃសៅរ៍លោកណាហ្វតាលីបេណេតនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានទៅជួបលោកពូទីនដល់ទីក្រុងមូស្គូរយៈពេល ដល់ទៅ3ម៉ោងបន្ទាប់មកគាត់បានទូរស័ព្ទទៅលោកប្រធានាធិបតីអ៊ុយក្រែនហ្សេលែនស្គីមុននឹងចេញដំណើរទៅកាន់ទីក្រុងបេក្លាំងជួបជាមួយលោកអូឡាហ្វ្សូល ប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់តែយ៉ាងណាខ្លឹមសារនៃការនិយាយគ្នាទាំងនេះគឺមិនទាន់ត្រូវបានគេផ្សព្វផ្សាយនៅឡើយទេហើយនៅថ្ងៃច័ន្ទនេះស្រីពេជ្រភិគីអ៊ុយក្រែននិងរុស្ស៊ីត្រូវជួបចរចាគ្នានៅជុំទី3បន្តទៀតក៏ប៉ុន្តែគេសង្ឃឹមតិចណាស់ថាវានឹងមានលទ្ធផលវិជ្ជមានចាសអរគុណពិសី
Nơi khăn ông chùm nuốt chi mùi bà ca bò rời Mỹ lục ông tổ đi Blinken nơi khăn ông tì krong khi xin náu. Nơi bật thang tất nì dụ rộn mặt trầy Moldavi ba nì dây xông chùm nuôi bằng toán bì Mỹ Rích xâm rạp đọc sài vị bạc chôn phía khuôn nơi Ukraine. Tạm ụt đòm xin ông ca ụt đòm ông ca xạ phía chết tư thuộc bằng túc chôn phía khuôn. Kết mật râm thang tất mà nụ bà man mùi liên bàm xài nẹ bàn rột kết chánh bì xong kìm chiên biến rô bò rời nơi bà tế Ukraine. Chiêng bộ phá rì cả. Đôi chìa bà tế trực hàng xe tiết rộng bỏ Ukraine, một đá vi bà tế đó tốt hai nâng kê cơ bằng phát ở bỏ Europe, cũng bông tay bà chôm khăn tình nâng lùm hôi chôn phía khuôn đá rút cách chênh phía sẵn kriêm vi bà hà rộng bỏ con tập rô xí nơi bà tế Ukraine. Nơi khăn ông châm nòm chôn phía khuôn chiêng phía sàn bay mưa nẹ đại bàn chứ loang đánh chôn tại khăn ông tức đầy một đá vi, cứ miên chiêng mùi xài nẹ bàn xông xâm chót sẵn nơi khăn ông bà tế một đá vi. Nhiều chủ trường luôn đó chẳng bằng phát xâm rạp một đá ví đã miễn phát tệ đầy tốt, hai miễn phải chia chuyện xả rộp mặt đỏ bay liền nhạc hòn. Nếu không chung nộp tổ tùa bằng một cạp bảo tế Amrit lụ Anthony Blinken đã ban thua đầm nai tất đoàn một đá ví tăng tài phía giúp thằng ngày sạc mà xả mánh. Nếu chúng ta mang trầy một đá ví ba này dịch hạ, một đá ví ban phát đo chung rốc à hai hai nâng xe va sau cập hiếp xâm rạp phải chia chuyện phía luôn bị Ukraine. Có bản tài chứng mùi nâng mật chụp bài đó miên cầm nót, một đá ví cư trời ca chứng nuôi mưu thọ bản toán bị Amrit, xâm lập chui chôn phía khuôn Ukraine. Rốt bản tài ca bởi tế Amrit, lũ ông Tony Blinken vinh bàn thanh cao sở xa ca tổ tùa rẹ tẹ giang cọc đá rồi bỏ một đá ví xâm lập bởi chôn phía khuôn Ukraine, hai nâng bàn xanh ra chui đọc lại bản tục rồi bỏ một đá ví. Nơi khăn nông đồng ná tu sản kết tế can bởi tế Polonka bị thay ngay sạch, bởi một ca bởi tế Amrit ba này dịch hạ. Sẽ tạo về miếng công phong tài xoá xoay rộng thạc vị ca chiếng $2,520 xâm lập chui bởi chương trình Ukraine để rộng cố đời xa tài sản kriêm chiếc liên biên rộng bỏ rổ xí nơi Ukraine. Các tài biệt chung nuôi mưu thoa xâm lập chung phía luôn, Moldavi có trời ca phong đai chung nuôi con trô bị Amrit, nơi khăn có lại thị xã đài Moldavi, bà răm khai thạp lương sản kriêm rổ xí riêng đà đo tự đây rộng bỏ luôn. Miếng phẩm đàn chốc Ukraine nơi phía tháng thứ 4, Moldavi khai thả Rusi nâng ai pra pra tức đầy Moldavi xâm rạp chôl vi sân krup Ukraine bị tư kháng thức bông hai nâng bị tư kháng lệch. Moldavi bà tế ả đất xã phép Soviet mần men chia xa mạch chức rồi bảo tòng. Sân kriêm chỉ liên biên rồi bảo Rusi nơi tức đầy Ukraine nít cực ban chùm rồi nhỏi Moldavi hai nâng Georgie ca bị thang ngay bảo hoa cầu lông tứ bán đã bay cập hiếp chìa plơ xâm rạp chôl chia xa mạch chức rồi bảo xã phép ở rộp. Nơi đam xa bà đà nì, rốt mần tây ca bảo tế Moldavi ban nì dây prap xa mạch phía kỳ ở rộp thả. Đời xa tại sân kriêm Ukraine, một đạo vi công phong tại bởi chôm thương thương ngô từ nâng bánh nhà hát sân sọc. Tại tên tên nâng toàn cam tại lưu rô xì vinh nơi thằng ngày tất nít rộng hôn bàn ẩn tiên thổ nha kia bị đỏ thúng. Cứ visa nâng Mastercard ở bàn bảo cạp bồm bồm khí nha thà chạp bị bê ni tứ. Bàn thổ nha kia rô bọc rộng hôn kê tăng bí đa chanh đòi thổ nha kia rô xì. Nâng mần ách bà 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 bàn tiết tế, tiàng nơi khăn ông bà tế rô xì, tiàng nơi khai bà tế rô xì. Rộng hôn tăng bí nít bàn à ăn thà, ní cứ chia ca xâm rách đòi bà ai tờ lưu bà rô bọt nơi toàn cam sẽ tờ kết đa xa hạ cùng ơn trả chết bàn đã tờ lưu rô xì. Bản tòa bí rõt thạp bà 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 tên ní bàn thơ sang kriêm chliên biên Ukraine.